បន្តទៅនេះសូមស្វាគមន៍រាល់ការតាមដានស្ដាប់របស់វិទ្យុខ្មែរប៉ុស្តិ៍ KPR ដែលផ្សាយចេញពីទីក្រុងឡង់បិចរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកលោកតាតតានីសូមអញ្ជើញតាមដានស្ដាប់នៅមេតិការព័ត៌មានប្រចាំថ្ងៃពីទីក្រុងភ្នំពេញ ពីរាជធានីភ្នំពេញនៃប្រទេសកម្ពុជានាងខ្ញុំហេងសេរីនិចរួមជាមួយសហការីសូមគោរពជម្រាបសួរលោកស្រីអ្នកនាងកញ្ញាដែលកំពុងតាមដានស្ដាប់ការផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍ទាំងក្នុងនិងក្រៅប្រទេសជាទីមេត្រីនាងខ្ញុំសូមជូននូវកម្មវិធីផ្សាយសម្រាប់ថ្ងៃសៅរ៍8រោចខែចេស្ឆ្នាំរកានៅប៉ាសាក់ពុទ្ធសករាជ2566ត្រូវនៅថ្ងៃទី17ខែមិថុនាគ្រិស្តសករាជ2017 ជាកិច្ចដំបូងសូមអញ្ជើញលោកលោកស្រីអ្នកនាងកញ្ញាតាមដានស្ដាប់នៅមេតិការប្រចាំថ្ងៃរបស់វិទ្យុខ្មែរប៉ុស្តិ៍ដរូមៀនកោជបចាប៉ដិសាស្ត្របណ្ដឹកជាង30ទៀតរបស់គណៈបកសង្គ្រោះជាតិនិងគណៈបកប្រជាជនកម្ពុជាដែលផុតកាលកំណត់ច្បាប់បទយកាស្ដីអំពីលោកហ៊ុនសែនបើកផ្លូវឲ្យលោកសំរងស៊ីចូលកម្ពុជាវិញនីតិសុខភាពក្រិតជង្គង់គួរព្យាបាលបែបណាទើបត្រឹមត្រូវអត្ថបទចំណេះដឹងទូទៅស្ដីអំពី ដំណាក់ប្រេងយួនស្រក់លើក្រដាសសខ្មែរភាគទី6ចាស់សម្រាប់ចុងបញ្ចប់នៃកម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍នាថ្ងៃនេះលោកអ្នកនាងនៅបានស្ដាប់នៅនីតិអប់រំតាមបែបព្រះពុទ្ធសាសនាចាអរលោកអ្នកនាងជាទីមេត្រីលំដាប់តទៅនេះនាងខ្ញុំសូមជូននៅព័ត៌មាន គូជបោចាបដិសេធបណ្ដឹងជាង30ទៀតរបស់គណៈបកសង្គ្រោះជាតិនិងគណៈបកប្រជាជនកម្ពុជាដែលផុតកាលកំណត់ច្បាប់លោកឈឹមគឹមត្រីជម្រាបជូនព័ត៌មាននេះគណៈកម្មាធិការជាតិយំការបោះឆ្នោតគូជបោបានបដិសេធបណ្ដឹងរបស់គណៈបកស្រុកជាតិនិងគណៈបកប្រជាជនកម្ពុជាចំនួន31ករណីបន្ថែមទៀតនេះបើយោងតាមសេចក្តីជូនដំណឹងរបស់គូជបោកាលពីថ្ងៃទី15ខែមិថុនាក្រោយពីប្រជុំពិភាក្សាគ្នារួច គូជបោបានឲ្យដឹងថាបណ្ដឹងទាំងអស់ខាងលើដែលគូជបោសម្រេចបដិសេធដោយសារតែបណ្ដឹងទាំងនោះធ្លាក់សិតនៃការបណ្ដឹងផុតកាលកំណត់របស់ច្បាប់បណ្ដឹងដែលគូជបោចានចោលនេះរួមពីខាងគណៈបកសង្គ្រោះជាតិចំនួន22បណ្ដឹងក្នុងចំណោមបណ្ដឹងទាំងនេះមានការស្នើសុំឲ្យរອບសិលឹកឆ្នោតឡើងវិញចំនួន15និងបណ្ដឹងព្រំមទ័នចំនួន3នៅខេត្តសៀមរាបខេត្តតាកែវខេត្តត្បូងឃ្មុំខេត្តកំពង់ស្ពឺខេត្តកណ្ដាលខេត្តពោធិ៍សាត់និងរាជធ
ខ្ញុំឈឹមកំត្រីវិសុខខ្មែរប៉ុស្តិ៍ KPR រាជធានីភ្នំពេញ បាត់យូកាស្ដីអំពីលោកហ៊ុនសែនបើកផ្លូវឲ្យលោកសំរង្ស៊ីចូលកម្ពុជាវិញចាសសម្រាប់បាត់យូកានេះរាយការណ៍ជូនដល់លោកសុកជា
សួស្តីអស់លោកអ្នកនាងស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ជាទីមេត្រីនៅក្នុងសប្តាហ៍នេះខ្ញុំបាទសុកជាបានប្រមូលចងក្រងសម្លេងមួយចំនួនពីបណ្ដាញសង្គម ការយកឈ្នះយកចាញ់រវាងខ្មែរគ្នាឯងវាមិនមានផលប្រយោជន៍អ្វីឡើយផ្ទុយទៅវិញវាធ្វើឲ្យបាត់បង់ទៅវិញទេការប្រើល្បិចថោកទាបចំពោះនរណាម្នាក់ដែលអ្នកនោះទន់ខ្សោយជាងខ្លួននិងមិនមានសមត្ថភាពគ្រប់គ្រាន់ដើម្បីតតាំងនឹងខ្លួនគឺជាអំពើមិនអាចទទួលយកបានទេលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបើកផ្លូវឲ្យលោកសំរាមស៊ីចូលស្រុកជាចេតនាល្អឬក៏ជាល្បិច នេះគឺជាសំណួរមួយរបស់ប្រិយមិត្តនៅក្នុងបណ្ដាញសង្គម ដែលលោកហ៊ុនសែនអាចធ្វើឲ្យភាពតរច្រកនយោបាយចេញរួចហើយបកកាន់អំណាចក៏អាចនឹងស្ដារប្រជាប្រិយភាពបានខ្លះឡើងវិញផងដែរគឺការបើកផ្លូវលើកលែងទោសដល់អ្នកទោសនយោបាយដែលនៅសេសសល់គឺការដោះលែងអ្នកទោសនយោបាយបកប្រឆាំងសកម្មជនសិទ្ធិមនុស្សសកម្មជនដីធ្លីនិងអ្នកវិភាគសង្គមជាដើមដែលលោកហ៊ុនសែនអាចធ្វើឲ្យភាពតរច្រកនយោបាយចេញរួចហើយបកកាន់អំណាចក៏អាចនឹងស្ដារប្រជាប្រិយភាពបានខ្លះឡើងវិញផងដែរគឺការបើកផ្លូ
ចង់បង្ហាញឲ្យអន្តរជាតិឃើញថាកម្ពុជាមិនរំលោភសិទ្ធិពលរដ្ឋផ្ទុយពីច្បាប់រដ្ឋធម្មនុញ្ញទេតាមរយៈលោកហ៊ុនសែនបើកចំហជើងនៃជើងទឹកនិងជើងគោកឲ្យលោកសំរាប់ស៊ីវិលត្រឡប់ចូលស្រុកវិញដើម្បីកុំឲ្យជាកំហុសនយោបាយរបស់គណៈបកកណ្ដាលអំណាចដោយលោកហ៊ុនសែនប្រើវិធីសាស្ត្រនយោបាយរញ្ទូកមិនដល់ទឹក ថាតើលោកសំរង្ស៊ីអាចហ៊ានវិលចូលស្រុកវិញតាមការអះអាងរបស់លោកប្រាប់ទៅមជ្ឈដ្ឋានជាតិនិងអន្តរជាតិថាលោកនឹងវិលចូលស្រុកមុនការបោះឆ្នោតនៅឆ្នាំ2013បើទោះជាគេចាប់ដាក់គុកយ៉ាងណាក៏ដោយក្នុងគណៈបណ្ដុំសំណុំរឿងរបស់អតីតមេគណៈបកប្រឆាំងរូបនេះកំពុងតែស្ថិតនៅក្នុងដៃតុលាការរហូតដល់7សំណុំរឿងចោទប្រកាន់ដូច្នេះសំណួរចោទសួរថា ថ្ងៃនេះរហូតជិតដល់ថ្ងៃបោះឆ្នោតនៅឆ្នាំ2013តើលោកសំរង្ស៊ីអាចនឹងវិលចូលស្រុកបានឬក៏អត់ហើយហ៊ានប្រឈមមុខតទល់នឹងតុលាការដែរឬទេតើវិបត្តិនយោបាយអាចដោះស្រាយបញ្ចប់បានដែរឬទេឬក៏ស្ថានភាពនយោបាយអាចកាន់តែបន្តវឹកវរអាប់អួរបន្ថែមទៀតហើយការវិលត្រឡប់របស់លោកសំរង្ស៊ីអាចធ្វើឲ្យកម្ពុជាឆ្ពោះទៅរកការបោះឆ្នោតទៅតាមការបរិច្ឆេទបានកំណត់ទុកឬក៏ជាលេសអាចលោកហ៊ុនសែននិងប្រកាសអាសន្នការពន្
ដែលចំណុចបញ្ហារសាទនេះវាអាចជាចេតនានយោបាយរបស់លោកហ៊ុនសែនក្នុងការប្រកាសភាពអាសន្ននៅពេលបោះឆ្នោតព្រោះដឹងថាបកខ្លួននិងអាចចាញ់ឆ្នោតក្រោមវត្តមានរបស់លោកសំរងស៊ីជាមួយនឹងសន្ទុះពលរដ្ឋគ្រប់គ្រងចង់ឲ្យមានការផ្លាស់ប្ដូរតាមរយៈការបោះឆ្នោតចំពោះការវិលត្រឡប់ចូលស្រុកវិញលោកសំរងស៊ី บ้านมีนประสาทตามระยะตู้ตัวออนไลน์ระบบวิจุอาซีเซไรทาทีมวยลูกคนซ้ายไปแต่พระเลือกกำเล็กเจ้าในบัญชีได้รัฐบาลระบบกัดบานเอาเจอกรมหุ่นอากาศจ่อตู้แจ้งไปพบลูกมันเอาดักรูปเขียงซัมเรียงซีหรือยุนฮอนาได้ฮอฮามอกไปที่กัมพูชีได้ดิฉันอ่านมีนกรมหุ่นยุนฮอนา เฮียนตักรูปเขียงเต้ปีพุ่งลูกคนสั้นบ้านกำเริ่มท่ายุนฮอนาได้ตักรูปเขียงมาดาวตึกในประเทศกัมพูชาคือบัตรเวียมันเอาเนี่ยช่วยดำน้ำเจงไปยุนฮอให้บรรจุยุนฮอนู้เอาไปเวลตลอดเลยอากาศยืนทางดามระบบเคลื่อนฉันเขียงมันไอเตอร์ประเทศกัมพูชาเป็นบ้านเต้ปีพุ่งอะไรนี่เขียงในประเทศฝรั่งเตอร์จะจีเอ่ยยุนฮอให้ยุนฮอเตอร์จะฉลองกับประเทศมวยจุ่มนู้นให้ประเทศจงกร้อยคือประเทศไทยให้เบอร์เกาหลี ยุติศาสตร์บ้านจุดจุบหอดับใบเอ่ยไตรโจระบอบหนุ่มคนสายบ้านปรากรุบมัจจุบายดับใบจับไตรหนุ่มคนสายบ้านชลายตอบเตือนหนุ่มสามแหลมสีทาเด็กข้าบ่มร้านห้ามเกยโจสระบ่ต้นจุดดอกบ่มร้านมอเพลียมเข็มกอสุรศาสตร์เติมบัดเชิญอปัญโยรันไตรนั่งเชื่อรันไตรสไลกีในตีสกากระหันไตรเอาลุกเจ้าละซอจุดนอมุน ดำไปเบาเกล้าอันนี้คลาหาโจลอาซอโจนอมุนเมียนกูดังกาเปียสวัสดิ์เพียบชีวิตก็จะมาสกจัดเอาเกิดมาเยือนเอาเกิดเดือดมาโปรชวานะท่าเบาเขี้ยมบานปากกาเฮยถักเขี้ยมสกจัดกัดใดสลัมบอกเขี้ยมกวาดเจ้าคือเขี้ยมเหมือนเลิกเลยตัวที่โปรปีดองหวยเฮยเวียดเมียนเลิกตีใบกาลังเตี้ยที่จังกาตัวเกยตกจึงมันจะบ้าเชื่อเมียนปัญหาเฮย รหดได้อายุชีวิตพ่อก่อนแต่ตามไปเอาอินทรคลาหันเมียนลัดตัวเชื่อมอโจกกรุสลักก่อนเติร์ดมาฮัลโหลตาเจงตามไปบ้าเปลือกเอาก่อนมาทราบแต่ยุ่งไหมประกาศทหารมาตาบอชนาวในขนมชนามปีก่อนดับรำไบโลกสามแดนสีอาโจรุมขนมก้าบอชนาวในบานได้หรือตี บ้ามันมีนกาเพื่ออันตรากุมปีโลกมีอยู่ระมันตรีหงสายนั้นสหกุมอันตรายเตนุจุบุโลกหงสายบ้านดื้อดอกดะลูกซอมแดนสีทาโลกนั้นกัดได้สนับระบอโลกบ่าลูกจอหัตตะเลขาเลิกเลงโตเอาลูกซอมแดนสีนุลูกซอมแดนสีมีประสาทาเอาแต่มีนคาถิเนี่ยถ้าบ้านเพลย์เอาเขี้ยมเบิลตลอดเตยจวนได้ปฏิกรรมปีเจวิ้ง เขี้ยมหนึ่งเตยเพลี้ยมวยถึงปิดเขี้ยมหนึ่งตัดออกไปได้กัมพูชาบ้านไอ้เบิกเมียนวิธีนาคาแบบนี้เรียงมันเอาเขี้ยมเบิลตลอดเตยสลบกับนายตัวเขี้ยมอันนี้คือสมเพียรอันตรายเจ็ดเอาคิวปุ่นยืดก็ถ้าก็เพื่อนจังเข้าเตี้ยมากคือมันเอาจำไรตัวก็ได้ให้ตัวก็อัปปะมาตัวก็ชนะการวัชนาวเด็กเมียนกู้ประกวด การเจียมเนี้ยต้องมีขมิ้นในมีขมิ้นดำไล่ขมิ้นอนาคตตัวสกอตรับทับไปบ้านหลุดคนแซนเต้หลุดคนแซนชนะชนะแต่เมื่อเนี้ยก็เอาขมิ้นกู้ประกวดให้กู้ประกวดแต่มวยได้ต่อตั้งให้หนึ่งชนะก็เหมือนมีการบอชนาวตรมตร์คือซัมเรียงซีดิฉันซัมเรียงซีดำนางเอาชนะปะสองตัวเชียบเต้นุ่งหนึ่งเต้เวลรับไปเป็นการปิดเชียบไม่อยากจวนเป็นเดียวแบบ เมียนเรืองมวยตีดในขนมบันไดสังกุม Facebook ในขนมสัตดาคันลองแต่นี้คือเรื่องระบอบโลกอยากมนชัยเติร์บ้านโลกนิยุรัฐมนตรีคนแสนสอบเส้นลิขิตมวยฉบับทวายเปรียมหาศาสตร์นำใบบรรจบตำแหน่งอุปปัติยุรัฐมนตรีระบอบโลกอยากมนชัยอิจูรัฐาปีบาลโลกอยากมนชัยบ้านเมียนประสาตามระยะตู้รุตูออนไลน์ระบอบ VOA ท่าบ้านยมสมเรียบจูนท่าปัญหานี้เวียเจียปัญหามวยแต่ ส่วนขยมเดียเมียนกาพันจะล้อมพันจะล้อมอย่างนั้นนกปลึกไง
ទី3ដែលជាថ្ងៃសគេឈប់ឲ្យមានការឃោសនានឹងលោកអ៊ីគឹមអៀងដែលជាប្រធានក្រុមការងារគណៈបកផ្នែករួមជាតិស្រុកបារាយខេត្តកំពង់ធំគាត់បានទូរស័ព្ទមកខ្ញុំដើម្បីសុំយោបល់ថានៅក្នុងស្រុកបារាយនឹងមាន 6 ភាពយើងតើ7ឃុំទេហើយសល់ប្រមាណឃុំទេដែលអត់បានដាក់ពេកភាពហើយនៅនោះក៏មានមិត្តភក្តិដែលនៅស្រុកបារាយជាមួយគ្នានឹងគេបានសុំថាមានសម្លេងដែលឃុំណាមិនបានដាក់ពេកភាពនោះអាចជួយបានទេមិត្តភក្តិនោះក៏នៅក្នុងដៃគូនឹងហើយមិនមែនមិត្តភក្តិនៅគណៈបកប្រឆាំងអីទេដល់អញ្ចឹងក៏ มันเห็นทําไมเกิดก็บ้านโทรศัพท์มาខ្ញុំដល់ព្រឹកថ្ងៃទី3ដល់ថ្ងៃទី3ខ្ញុំព្រឹកនោះខ្ញុំជប់ភ្នៀវខ្ញុំមានរវល់ហើយខ្ញុំបានប្រាប់ថាចាំខ្ញុំទំនេរខ្ញុំទៀតតោងតោដល់ពេលម៉ោង10កន្លះខ្ញុំបានចេញពីគេហដ្ឋានខ្ញុំទៅខេត្តទីមានជ័យខ្ញុំធ្វើដំណើរតាមផ្លូវភ្លៀងខ្លាំងដែរទៅដល់ខេត្តកំពង់ឆ្នាំងភ្លៀងវាស្បើយបន្តិចហើយខ្ញុំក៏បានជិះទូរស័ព្ទ ទៅណែរោគាត់ដើម្បីប្រាប់គាត់ប៉ុន្តែជួយទៅទូរស័ព្ទនឹងអត់ទៀតតងបានដល់អត់ទៀតតងបានទេខ្ញុំក៏បាននឹកឃើញថាខ្ញុំសួរទៅក្រុមការងារនៅខេត្តកំពង់ធំដើម្បីរលែកគាត់ឡើងលោមានលេខថ្មីណែសម្រាប់ទៀតតងទៅគាត់ដល់ពេលខ្ញុំទៀតតងខាងក្រុមការងារទៅគឺបានលេខមកថ្មីដល់បានលេខមកថ្មីទៅខ្ញុំក៏ចាប់ជួយ ទូរស័ព្ទទៅហើយដល់ចុចទូរស័ព្ទទៅគាត់ថាស្រែកអាឡូអៀងដល់អញ្ចឹងថាអៀងខ្ញុំក៏បាននិយាយមិនយេអីពេញអស់ទេពាក្យដែលខ្ញុំនិយាយនេះថាកលែងណាដែលមិនបានដាក់ពេកភាពសូមឲ្យបោះណែបោះឲ្យទៅហើយណែអៀងឯងគុំបាច់ប្រាប់ពីណាបាច់ប្រាប់ពីណាខ្ញុំបាននិយាយពាក្យហ្នឹងទៅកាន់អ៊ីគឹមអៀងប៉ុន្តែដល់ធៀបពិតទៅ វាមានអ៊ីគឹមអៀងលេខដែលគេឲ្យមកគឺលេខទូកអេងឆៃអៀងដែលនៅខាងគណៈបកសង្គ្រោះជាតិក្រោយពីការបោះឆ្នោតឃុំសង្កាត់រួចគណៈបកធំ២បានប្រកាសរៀងៗខ្លួនថាខ្លួនជាអ្នកឈ្នះឆ្នោតសូមស្ដាប់មតិរបស់ប្រជាពលរដ្ឋម្នាក់តាមរយៈអាខោន Facebook ឈ្មោះប្រតិកម្មរហ័សថាសង្កាត់បោះឆ្នោតឲ្យបានទទួលនៅឃុំ ហ្នឹងគឺឈ្នះមែនចុះនេះនៅឃុំចាស់ខ្លួនឯងមានរហូតដល់ទៅ 1600 ជាងហើយឥឡូវដល់បោះឆ្នោត 2017 ហ្នឹងសល់ 1100 ជាងគេថានៅឈ្នះហ្មងទៅបើសិនជាដូចគណៈបកផ្សេងអត់មានគេអីអត់មានមេឃុំអីសោះនៅក្នុងតាមឃុំតាមសង្កាត់អីចឹងទៅដល់ពេលបោះឆ្នោតថាគាត់បានបាក់នឹងបានមកឃុំចឹងចុះអាហ្នឹងគាត់ប្រកាសថាគាត់ឈ្នះមែនអាហ្នឹងគាត់ឈ្នះមែនគាត់ពីដើមមានសោះអញ្ចឹងគាត់បានមកឃុំថាឈ្នះហើយ តែនេះវា 1600 ឃុំជាងខ្លួនឯងប្រក្រងដល់ឥឡូវមានដល់តែ 1100 ជាងហើយសមាជិកគណៈបកប្រជាជនជាងខ្សែថាខ្លួនឯងឈ្នះហើយនឹងបូកលេខអីមកចឹងហ្នឹងវារៀនថ្នាក់ណាបូកលេខធ្វើចឹងបើដូចទទួលជាតិអានោះគេប្រកាស application ឈ្នះហ្នឹងវាត្រឹមត្រូវមែនព្រោះបោះគេពីមុនមាន42ឃុំហ្នឹងវាឈ្នះមែនបើមិនជាមាន40ឃុំហើយបាត់អស់សល់5ឃុំឯងថាឈ្នះទៀតអានឹងមិនតែគណៈបកប្រជាជនបានប្រកាសថាឈ្នះ ខ្ញុំមែនហ្នឹងទួស្គាល់ខ្ញុំទួស្គាល់ស្នេហ៍មែនព្រោះពីមុនមានខ្សែឃុំទូទាំងប្រទេសឥឡូវបានដល់462ឃុំហើយអញ្ចឹងឡើងដល់ទៅ440ពីឃុំហ្នឹងអញ្ចឹងនៅឈ្នះវាស្នេហ៍មែនឥឡូវអ្នកគ្រប់គ្រងគណៈបកប្រជាជនមកស្រែកថាស្នេហ៍ដែរអត់យល់ហ្នឹងអស់លោកអ្នកនាងស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ជាទីមេត្រី បាត់ជួបការនេះព្រៀងយើងនឹងចងក្រងខ្ញុំបាទសុកជានៅពេលនេះចប់តែប៉ុណ្ណេះសូមអរគុណ ជុកខ្មែរប៉ុស្តិ៍លោកអ្នកនឹងដឹងពីព្រឹត្តិការណ៍ថ្មីៗស្ដីពីទស្សនៈយុវជនសង្គមនិងនយោបាយនៅកម្ពុជា
จะปอร์มินได้เรียบเรียงดาวนิ่งชมนี้ไปนี้ส่งจับตะตรมปนเอวิจุขมาปอกส้มจูนเนตีสกปรกเนตีสกปรกกระจุงกงกูเฉียบาลแบบน้าเติบตรำเติงจะสำหรับในตีนี้จุมเรียบจูนในโลกสกเชียอาลงในเรียนสดับวิจุขมาปอกจิตีเมตรัยในเป็นนิคยมบาลสกเชียส้มนอมโยกเนตีสกปรกหมอกจุมเรียบจูนกระจุงกงกูเฉียบาลแบบน้าเติบตรำเติงหนังวิธีสาประชมมกเตินนังอารมณ์ได้มันบ้านจุบารายแต่เจียนบงนี้ขยมบาทสมเลือกโยกวิธีกระจึงกุ้งกูเชียบาทแบบน้าเติบตรมเติร์การกระจึงกุ้งอาจีเรืองมวยชื่อจับคลังนะปนตายเวียนแมนเชี่ยวบัวดอกงุนง้อหนุเตประสันบ่าจีเนตดังทาเมียนปัญหากระจึงกุงในหายเนตเต้าแต่เฟอร์ตตามระเบียบเชียบาโดยทางกล่าวเอาจึงกุงเมียนเป้สำระคราวปีกระจึงกุงกาสำระจีพให้มวยดอสำคัญบุญพอดในกาเชียบาลจบเชียยิมกมเอาจึงกุงโตรดองขลุ่นแต่อาจดาวแต่ตามแต่อาจเฟอร์ตบานกาสออมตะเกาะเนื้อเลยจึงกุ้งได้เกร็ดอาจบำบัดก้าชื่อจับนังระเลียบานโจ้ประประดดมตะเกาะดักเลยเลยทองพลาสติกหรือจอบเนื้อกันใสหรือกระนัดหายยกมอสอมเนื้อเลยจึงกุ้งอ้อยบ้านมาเพยดีตีจุ่มนวดบวนดองขนมหมุดทั้งไงโจ้บรรทอดเฟอร์แบบนี้อ้อยบานอย่างหอยนะใบทั้งไงโจ้ประบองได้ยืดนำใบมะรุมโตรตรงสันหลักจึงกุ้งระบบเนี่ยปนแต่โจ้เฟอร์อย่างนาก้มอ้อยยืดตังเป๊ปรู้วิอาตัดกัดดัดจะรอนเชียมรถในจึงกุ้งบานเลิกจึงกุ้งได้ชื่อนกอ้อยบานกับอู้ตามได้อาเฟอร์ตัดบานโจ้ซาละบองเลือกจึงกุงเนี่ยเอากระปุกเชียงแบดโดงนำใบกัดมันถอยลมโหเฉียมหนึ่งกาหามโจ้กรีบงาหายดักขนอยปีเนื้อปีกรอมจึงกุงได้กำปองแต่กริบหนุ่มสอ้อมตึกกระดาษโจ้สอ้อมตึกกระดาษนำใบบำบัดเทียบแกงสันหลักกร้อยตีเมียนระบุง่ายดำบงตัวใบเจียกาบเชียบาดำบงเจียกาสอ้อมตึกเกาะกระดอยก็ระยะเปลือใบที่นายกล่าวมอกเนี่ยกู้แต่พระวิธีสอมตึกดังเหวงได้โจสอมตึกดังระยะเปลือแบบให้ในตีจุ่มนวดบนดองขนมวยที่ไหนหรือในเปลือเมียนอารมณ์ท้าสันละนกต้องจิตตังนั้นชื่อจับโจเปิดทน้ำบำบัดกาชื่อจับบัดซึ่งจิตเนี่ยจำบัดโจเติมปีกรูจิมวยกรุเปตอัมปิทน้ำประชังนังการลีบันทายประสันบากาชื่อจับในใต้บรรทออในเลือจึงกุงมีนระยะเปลยูอังวายนุจีบรรทอตติดนิดได้ขยมบาทสกจีสมเลือกโยกลิตีสกเพียบมุยตีสมอกจุมรีบจูนนุกือวิธีสักประชมมกเตินนังอารมณ์ได้มันบานจุบารัยการดัดบารีอาจนอมอเมียนอารมณ์มันละอ๋อหายเมียนวิธีซะมวยจมหนุนดำใบช่วยอ่อยเนี่ยประยุทธ์ประชังนั่งอารมณ์ตกบานส้มอนุวัตตามยืนโดยคางกล่าวนี่ดอกคลีมันเต็กปีเอาไว้แต่นอมอ่อยเนี่ยกึศดอกกาจุบารีโรคเอาไว้มวยเถื่อโดยจีอ่านสืบเผยนั่งเล่นเกมจีดามตู้ระซับตัวรกมัดแผลหรือสมาชิกครัวซาดำใบในเยียบปีเอาไว้ได้อารมณ์ระบอนเนี่ยกำปองแต่เมียนเพื่อลมหัดปราณดำใบช่วยเชี่ยกำเนิดระบอนเนี่ยเอาชกกัดปีกาจุบะเรยโดยคณีนิได้โซมยามาหาแต่กดกุ้งดอสกพิษหนึ่งเกยใหญ่บานครบกรวน
បានបង្កើតគម្រោងដើម្បីជួយអ្នកដោះស្រាយពីបញ្ហាស្ត្រេសកំណត់គោលដៅដែលមានហេតុផលកុំគិតតែពីគំនិតអវិជ្ជមានរបស់ខ្លួនឯងចូលរំលឹកខ្លួនឯងថាអ្នកកំពុងតែធ្វើអ្វីដែលល្អបំផុតសម្រាប់ខ្លួនឯងហើយដោះរង្វាន់ឲ្យខ្លួនឯងប្រសិនបើអាចធ្វើទៅបាន ដែលដឹងទូទៅស្ដីអំពីដំណាក់ប្រេងយួនស្រកលើក្រដាសសខ្មែរភាគទី6ការងើបឡើងជាសាធារណៈនឹងការធ្លាក់ចុះជាសម្ងាត់នៃយុទ្ធសាមគ្គីភាពយួននឹងខ្មែរកុម្មុយនីសឆ្នាំ1976មុនរដ្ឋប្រហារលន់នល់ខែមីនាឆ្នាំ1976ការធ្វើឲ្យបានសម្រេចនៅអនុត្តរភាពលើកម្ពុជាហាក់ដូចជានៅតែស្ថិតក្នុងការពិចារណា ដោយយូអង្វែងមួយសម្រាប់យួនកុម្មុយនីគោលដៅរយៈពេលខ្លីរបស់គេគឺការយកចិត្តជំនះលើសហរដ្ឋអាមេរិកនិងយួនខាងត្បូងចំពោះយួនខាងជើងកម្ពុជាគឺជាបញ្ហាភូមិសាស្ត្រនយោបាយមួយដ៏មានសារៈសំខាន់ក្នុងការប្រយុទ្ធដើម្បីរំដោះវៀតណាមខាងត្បូងរហូតមកទល់នឹងខែមីនាឆ្នាំ1976វាជាចំណោទមួយដែលមេដឹកនាំហាណូយបានខិតខំលៃលោកតរតែបានជោគជ័យយ៉ាងប្រសើរក្នុងផ្នែកយោធា ដរាបណាសម្ដេចសេនុនៅកាន់អំណាចហើយនៅតែអនុញ្ញាតឲ្យទើបយួនកុម្មុយនីប្រើប្រាស់ទឹកដីខ្មែរជាជំរកនិងជាផ្លូវផ្ដាល់ផុសភីដរាបនោះក្រុងហាណូយគ្មានរឿងអ្វីនឹងត្រូវផ្ដួលរំលំសម្ដេចនរោត្តមសីហនុឡើយផ្ទុយទៅវិញស្ថិរភាពរបស់សម្ដេចសីហនុឬយ៉ាងហោចណាស់ស្ថិរភាពនៃនយោបាយរបស់ទ្រង់ចំពោះក្រុងហាណូយប្រៃណកូនិងក្រុងវ៉ាស៊ីនតោនគឺជាយុទ្ធសាស្ត្រចាំបាច់ក្នុងរយៈពេលខ្លីសម្រាប់យួនកុ
chong rum lia robot sạc đệ phum robot trống hãy đặt chấm nuốt vinh đòi robot đại ca robot phụ kế đòi tổ tuấn tơ tam phep rừng rú robot mao sĩ tùng chỉ muối nâng âm nai soviet phụ nè bạn đã vượt khai tiếng nỉ miên bản miên bầm non tổ tua yok nơi chấm nuôi yo thi nâng yo thi rồi dẹp pe khai pi yuan còn tai phụ kế ban chiran chào tiếng sòng nơi anh ấy xa ra phep bưng pe kế tờ lời chấm nuôi mía kia nơi yo bài nâng yo thi pi yuan công mà nỉ ក្នុងការសម្រេចគោលដៅបដិវត្តរបស់គេនៅដើមឆ្នាំ1៦៧០មេដឹកនាំក្រុងហាណូយមានបានដឹងពីវិសាមញ្ញចិត្តការស្អប់ខ្ពើមរបស់ខ្មែរក្រហមចំពោះពួកគេទេគេគ្រាន់តែដឹងថាខ្មែរក្រហមមិនស្ថិតនៅក្រោមបញ្ជាផ្ទាល់របស់គេប៉ុណ្ណោះប៉ុន្តែបើផ្អែកទៅលើស្ថានភាពសឹកនិងនយោបាយនៅឥណ្ឌូចិននាពេលនោះទីក្រុងហាណូយគ្មានអ្វីគួរឲ្យឆ្ងល់ទេថា ភាពមិនស្មើគ្នាដោយអន្លើអន្លើខ្លះអាចនឹងត្រូវកែតម្រូវបានដោយវិធីប្រឹងប្រែងនិងវិធីបង្ហាញផុសតាងការគម្រាមកំហែងឬការសម្ដែងឥទ្ធិពលយោធាជាយថាហេតុពីសំណាក់កងទ័ពវៀតកុងនិងការបញ្ជូនភ្នាក់ងារនយោបាយដែលស្មោះត្រង់នឹងទីក្រុងហាណូយខ្មែរវៀតមិញនៅក្នុងស្ថានភាពជាបន្តបន្ទាប់រដ្ឋប្រហារអេតបង្ហូឈាមដោយរដ្ឋាភិបាលសម្ដេចនរោត្តមសីហនុខ្លួនឯងបានរើសរើងរុះសារជាថ្មីនៅសម្ព័ន្ធភាពនយោបាយរបស់ឥណ្
ចំពោះប្រកួតទោះគុំមនីក្តីមិនមែនគុំមនីក្តីមិនអាចទោះទាយបានឬក្តោបក្តាប់បានឡើយប៉ុន្តែវាក៏បានបង្ហាញឲ្យឃើញផងដែរចំពោះអ្នកដែលយកចិត្តទុកដាក់លើទស្សនវិស័យដ៏ចម្លែករបស់ខ្មែរក្រហមជាពិសេសការលះបង់ការខិតខំប្រឹងប្រែងទាំងឡាយដែលតាកតងនឹងភាពទន់ខ្សោយរបស់គេក្នុងវិស័យនយោបាយនិងវិស័យយោធាព្រឹត្តិការណ៍ឆ្នាំ1946ចាប់ដល់73 បណ្ដាលឲ្យមានសង្គ្រាមឥណ្ឌូចិនលើកទី3ដែលសង្គ្រាមនេះបានចាប់បង្កំណើតតាំងពីមុនចប់សង្គ្រាមឥណ្ឌូចិនលើកទី2មកម្ល៉េះក៏ប្រកាមក្រោមបរិបាលកិច្ចអឧបត្ថម្ភរបស់ក្រុងហាណូយខែមេសាឆ្នាំ1970
ដល់ខែមិថុនាឆ្នាំ1972រដ្ឋប្រហាររបស់លោកសេនាប្រមុខលន់នល់ហាក់ដូចជាបានធ្វើឲ្យគេឯងគ្រប់គ្នាមានការភ្ញាក់ផ្អើលដោយក្នុងនោះមានទាំងសហរដ្ឋអាមេរិកផងដែរតាមសេចក្តីសន្និដ្ឋានរបស់លោកវីលៀមសលក្រុសក្រោយពីបានពិនិត្យឯកសាររបស់រដ្ឋាភិបាលបានមកពីផ្នែកសារព័ត៌មានសេរីរបស់សហរដ្ឋអាមេរិកបានបញ្ជាក់ថាគ្មានការជាប់ជំពាក់វាក់វិនផ្ទាល់របស់សហរដ្ឋអាមេរិកទេនៅពេលមុនរដ្ឋប្រហារ ការដាក់សម្ដែងរំសិលលោកជំនួសដោយរបបមួយដែលចង់កម្ចាត់យួនកុម្មុយនីស្តចេញពីដីខ្មែរបានផ្លាស់ប្ដូរទំនាក់ទំនងនយោបាយរវាងយួនកុម្មុយនីស្តនិងខ្មែរក្រហមក្រុងហាណូយត្រូវការជំរោគរបស់ខ្លួននៅក្នុងទឹកដីខ្មែរដើម្បីធ្វើសង្គ្រាមប្រឆាំងសហរដ្ឋអាមេរិកនិងវៀតណាមខាងត្បូងមន្ត្រីជាន់ខ្ពស់យួនកុម្មុយនីស្តហួងអាញ់បានថ្លែងបញ្ជាក់នៅក្នុងសេចក្តីរាយការណ៍សម្ងាត់មួយនាសម័យប្រជុំពេញអង្គរបស់គណៈកម្មាធិ
ពលរដ្ឋរបស់យើងនៅវៀតណាមខាងត្បូងនិងពឹងផ្អែកទាំងស្រុងថាតើយើងនឹងប្រតិបត្តិការមានប្រសិទ្ធភាពយ៉ាងណានៅកម្ពុជាបញ្ហាកម្ពុជាសំខាន់ណាស់ដើម្បីឲ្យដំណោះស្រាយមានជោគជ័យយើងត្រូវរៀបចំទ័ពឲ្យបានប្រសើរនៅទីនោះហើយនឹងផ្ដល់ជំនួយសម្ភារៈដល់កងកម្លាំងស្នេហាជាតិក្នុងស្រុកផងក្រោយរដ្ឋប្រហារខែមីនាឆ្នាំ1976ក្រុងហាណូយបានចូលរួមក្នុងរយៈពេលខ្លីជាមួយខ្មែរក្រហម ដើម្បីរំលំរដ្ឋាភិបាលកម្ពុជាបន្តិចក្រោយមកមានការបញ្ជាឲ្យឃើញថាការសម្របឡើងវិញខាងផ្នែកនយោបាយសឹកថ្នាក់ទូតជាការចាំបាច់នៅថ្ងៃទី21ខែមីនារដ្ឋាភិបាលយួនខាងជើងបានស្កោតទោសរដ្ឋប្រហារលន់នល់ថាជាស្នាដៃរបស់សាររដ្ឋអាមេរិកហើយបានសន្យានៅការគ្រប់គ្រងភ្លាមៗរបស់ខ្លួនចំពោះសម្ដេចសីហនុដែលនឹងត្រូវតែងតាំងជាអគ្គមគ្គុទ្ទេសក្នុងរដ្ឋាភិបាលចម្រុះមួយ ថ្ងៃទី26ខែឧសភាឆ្នាំដដែលនោះសម្ដេចសីហនុបានត្រូវទទួលជាភ្ញៀវផ្លូវការរបស់វៀតណាមខាងជើងអង្គការនយោបាយចម្រុះដែលមានសម្ដេចសីហនុជាអគ្គមគ្គុទ្ទេសតែងតាំងបានត្រូវគេស្គាល់ជាទូទៅថាហ្វុងជាភាសាបារាំងដែលមានន័យថារណសិរ្សរួបរួមជាតិកម្ពុជារដ្ឋាភិបាលដែលគេចោទថាជារដ្ឋាភិបាលលបលែដែលតំណាងប្រជាជននៅតំបន់គ្រប់គ្រងដោយហ្វុងបានដាក់ឈ្មោះថារាជរដ្ឋាភិបាលរួបរួមជាតិកម្ពុជាមានសមាជិកភាគច្រើននៅទីក្រុង
នៅចុងខែមិថុនាកងទ័ពយួនខាងជើងនិងយួនយាកកងបានបើកការវាយប្រហារទៅលើកងទ័ពនិងទីប្រជុំជនរបស់សាធារណរដ្ឋខ្មែរនៅពេលជាមួយគ្នានោះដែរពួកខ្មែរវៀតមិញប្រហែល 1000នាក់ដែរបានទទួលការហ្វឹកហាត់នៅទីក្រុងហាណូយក៏ត្រូវបានលបជ្រៀតចូលមកកាន់ប្រទេសកម្ពុជាវិញភារកិច្ចរបស់គេគឺមកជួយត្រួតត្រាមើលតំបន់ដែលទ័ពវៀតកងបានដើមយកបាន ថ្ងៃ30មេសាឆ្នាំ1630គឺ630សប្តាហ៍គាត់ក្រោយរដ្ឋប្រហារកងទ័ពសហរដ្ឋអាមេរិកនិងយួនខាងត្បូងបានបើកការវាយលុកដ៏ធំមួយទៅលើជំរកតាមព្រំដែនក្នុងទឹកដីខ្មែរយួនកុម្មុយនីសបានដឹងថានឹងមានការវាយលុកក៏នាំគ្នាដកទ័ពថយចេញមុនអស់បើទោះជាយួនកុម្មុយនីសបានច្បាំងជាមួយកងទ័ពរដ្ឋាភិបាលថ្មីអស់រយៈពេលជាច្រើនសប្តាហ៍រួចមកហើយក៏ដោយក៏បាតកម្មប្រជាជនអាមេរិកនិងសេចក្តីជំទាស់របស់សហភាពរបស់សហរដ្ឋអាមេរិក បានចានចោលជាមុនរួចទៅហើយនៅគ្រប់សេចក្តីស្នើទាំងឡាយចំពោះកិច្ចបន្តប្រតិបត្តិការសឹកដេញតាមទ័ពយួនកុម្មុយនីសនៅក្នុងទឹកដីកម្ពុជាដូចនេះពីខែក្រោយមកនៅពេលកងទ័ពអាមេរិកដកថយចេញពីតំបន់ព្រំដែនពួកគេបានបោះសម្អាតដោយបានជោគជ័យនៅមូលដ្ឋានទ័ពជាច្រើនដែលបានគម្រាមកំហែងតំបន់ដីសណ្ដទន្លេមេគង្គនៃវៀតណាមខាងត្បូងប៉ុន្តែជាទូទៅគេពិបាកនឹងកម្ចាត់កងទ័ពកុម្មុយនីសដែលស្ថិតនៅក្នុងទឹកដីកម្ពុជាណាស់ន
ក្រុមហ៊ុនអ្នកក្របបែកឥតឈប់ឈរពីកងទ័ពអាមេរិកយ៉ាងណាក៏ដោយក៏ពួកទាហានជើងចាស់ក្បាលរឹងរបស់យួនខាងជើងនៅតែមានចំហរល្អដដែលក្នុងការប្រយុទ្ធតស៊ូជាមួយកងទ័ពដ៏មានចិត្តអង់អាចក្លាហានរបស់របបសាធារណរដ្ឋខ្មែរដែលខ្វាត់ខ្សោយខាងការហ្វឹកហាត់និងខាងគ្រឿងសព្វាវុធជាដើមនោះក្នុងរយៈពេល2ឆ្នាំបន្ទាប់នៃការប្រយុទ្ធនៅកម្ពុជាក្រុមហ៊ុនណូជាអ្នកកំណត់លទ្ធផលនៃព្រឹត្តិការណ៍យោធាចុង
ប្រមាណ10,000នាក់សម្រាប់ច្បាំងនឹងកងទ័ពសាធារណរដ្ឋខ្មែរខ្លះទៀតទុកសម្រាប់ការពារផ្លូវលំហូរជីមិញដែលជាផ្លូវផ្ដោតស្បៀងទៅសមរភូមិនៅវៀតណាមខាងត្បូងកងទ័ពវៀតកុងខ្លះត្រូវគេបញ្ជូនមកពីប្រទេសលាវក្រោយពីអាមេរិកវាយលុកស្រុកខ្មែរក្រុងហាណូយមានផែនការបញ្ជូនទ័ពមកស្រុកខ្មែរទៀតដើម្បីបន្ថែមទ័ពយួនកុម្មុយនីសឲ្យគ្រប់70,000នាក់ ក្រុងហាណូយក៏បានសង្ឃឹមទុកជាមុនផងដែរថាការជឿរឹសយកជន់អន្តរក្រៀមខ្មែរថែមទៀតអាចនឹងធ្វើឲ្យកងទ័ពកើនឡើងដល់ទៅ140,000នាក់
ដែលជាចំនួនមួយគ្រប់គ្រាន់សម្រាប់កំទេចទាហានរបបសេនាប្រមុខលន់នល់ដែលមានគ្នាប្រហែល ចាសសម្រាប់នាទីនេះសម្រាប់សម្រួលដល់លោករីជោដូច្នេះសូមអស់លោកអ្នកនាងកញ្ញាតាមដានស្ដាប់ដោយតទៅសូមក្រាបថ្លៃបង្គំប្រធានាធិរៈគ្រប់ព្រះអង្គនិងសូមជម្រាបសួរលោកអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍គ្រប់មជ្ឈដ្ឋានទាំងក្នុងនិងក្រៅប្រទេសបាទក្នុងកម្មវិធីអប់រំតាមពុទ្ធសាសនាថ្ងៃនេះខ្ញុំកាន់ណាត់សម្បត្តិរីជោដែលជាអ្នកសម្របសម្រួលកម្មវិធីសូមលើកយកប្រសូតមួយដែលមាន នៅក្នុងកម្ពីសង្យុត្តនិកាយសគិតវៈត្រង់យក្ខសង្យុត្តមកអាននិងប្រគេនចែកជូនព្រះអង្គលោកអ្នកស្ដាប់ដើម្បីបានជាគតិសូមបញ្ជាក់ថារឿងប្រសូតអាលវៈកសូតនេះគឺបានប្រែចេញពីកម្ពីសង្យុត្តនិកាយដោយប្រគ្រូញាណសង្វរៈញាណឈឿន ព្រះអង្គជាក្រុមជំនុំប្រែប្រត្រៃបៃដកព្រះអង្គបានប្រែនិងរៀបរៀងតាំងពីឆ្នាំពុទ្ធសករាជ2508គ្រិស្តសករាជ1954បាទហើយដោយមានការអនុញ្ញាតពីក្រសួងប្រសង្គនិយោហើយបោះពុំផ្សាយដោយពុទ្ធសាសនបណ្ឌិតបោះពុំនៅលើកទី3ក្នុងពុទ្ធសករាជ2508 សូមបញ្ជាក់ផងដែរថារឿងអាលវៈកសោតនេះបានបែងចែកជាច្រើនចំណុចទី1និយាយពីរឿងប្របាទអាលវិរេកទី2និយាយអំពីភ្លៀងប្រាំបួនប្រការទី3និយាយអំពីអាវុធបួនប្រការទី4និយាយអំពីព្រះរាមាភិភាកទ្រង់អនុញ្ញាតឲ្យអាលវៈកយៈសួរប្រស្នា ទី 5អំពីប្រស្នាដែលអាលវៈយៈសួរទី 6 ព្រះដំណៀនប្រភាកទ្រង់វិសាជនីប្រស្នាហើយទី 7 ប្រស្នាទី 1 អំពីសទ្ធាទី 7ទី 8 អំពីប្រស្នាទី 2 គឺអំពីធម្មៈទី 9 ប្រស្នាទី 3 គឺសច្ចៈទី 10 ប្រស្នាទី 4 អំពីបញ្ញាទី 11 គាថាទី 2 អំពីសេចក្តីសួររបស់អាលវៈកយៈទី 12 ព្រះដំណៀនប្រភាកទ្រង់តបជាបទប្រតិថាវិញទី 13 អធិប្បាយអំពីប្រស្នា 5 បទបាទក្នុងចំណុចទាំងអស់នេះ នៅក្នុងឱកាសនេះខ្ញុំកណាត់ខ្ញុំបាទសូមលើកយកអំពីរឿងប្របាទអាលវិរេក ហើយនឹងអំពីភ្លៀងប្រមូលបកាមកប្រគេននឹងចែកជូនព្រះអង្គលោកអ្នកស្ដាប់ដែលមានសេចក្តីដូចតទៅបាលីក្នុងអាលវៈកសោតផ្ដើមឡើងដោយអេវមេសុតតੰអាលវៈកសោតនេះខ្ញុំឈ្មោះហាត់ណនបានស្ដាប់មកយ៉ាងនេះថាឯកੰសមយ៉ាងភគវាអាលវិយ៉ាងវិហរតិសម័យមួយព្រះដ៏មានប្រភាកជាម្ចាស់ទ្រង់សម្រេចសម្រានព្រះអរិយបុត្រក្នុងមន្ទីររបស់ អាលវៈកយៈចិត្តក្រុងអាលវីគ្រានោះអាលវៈកយៈចូលទៅរកព្រះដ៏មានប្រភាកលុះចូលទៅដល់ហើយទើបពូលពាក្យបង្គាប់ថាណែសាមណៈអ្នកចូលជិះចេញព្រះដ៏មានប្រភាកទ្រង់ទទួលថាល្អហើយល្អហើយព្រះអង្គក៏ជិះចេញទៅបង្គាប់ថាឲ្យចូលមកព្រះអង្គក៏ចូលមកអាលវៈកយៈពូលពាក្យបង្គាប់ឲ្យព្រះអង្គជិះចេញទៅនឹងចូលមក តែយ៉ាងនេះជាគម្រប់ 2-3 ដងព្រះអង្គក៏ធ្វើតាមពាក្យបង្គាប់នោះឥតទឹងទទឹងឡើយលុះដល់វិរៈជាគម្រប់ 4 ដងព្រះអង្គប្រកែកមិនព្រមធ្វើតាមឡើយហើយទ្រង់តបថាតថាគតមិនជៀសចេញទៅ
ມັນចូលមកវិញទៀតទេបើអ្នកចង់ធ្វើអ្វីក៏ធ្វើតាមចិត្តចោះអាឡវៈកយៈក៏តបថាខ្ញុំនឹងសួរប្រស្នាចំពោះព្រះអង្គបើព្រះអង្គមិនដោះប្រស្នាខ្ញុំទេខ្ញុំនឹងធ្វើព្រះហឫទ័យរបស់ព្រះអង្គឲ្យរាយមេឬនឹងវះបេះដូងរបស់ព្រះអង្គឲ្យដាច់ខ្ចាត់ខ្ចាយឬក៏នឹងចាប់ជើងក្រវែងទៅត្រូវទន្លេគង្គាខាងនេះជាមិនខាន ព្រះអង្គទ្រង់តបថានែអាឡវៈកយៈក្នុងលោកទាំងមូលព្រមទាំងទេវលោកមារលោកព្រហ្មលោកក្នុងពពួកសត្វព្រមទាំងសាមណៈនិងព្រាហ្មណ៍ទាំងទេពតានិងមនុស្សជាសាមញ្ញឥតមានបុគ្គលណាមួយអាចនឹងធ្វើចិត្តរបស់តថាគតឲ្យរេងមេឬនឹងវះបេះដូងឬក៏នឹងចាប់ជើងតថាគតគ្រវែងទៅត្រូវទន្លេគង្គាខាងនេះបានឡើយ តែហើយចោះបើអ្នកចង់សួរអ្វីសួរចោះតាមត្រូវការបាទតទៅនេះខ្ញុំកណាត់សម្បត្តិសូមលើកយកអំពីអាឡវៈកយៈសម្បជ្ជថាអាឡវៈកយៈនេះដែលល្បីឈ្មោះថាជាយៈរបឹងរឹងរូសក្រៃលែងជាងក្រុងមេរាធិរាជប្រងទ្រង់ច្បាំងរហូតអស់មួយរាត្រីទើបបានឈ្នះយៈដោយខន្តិបារមីកាលក្នុងពេលនោះ មានសេចក្តីដំណាលថាកាលក្នុងចំនួននោះមានស្ដេចមួយព្រះអង្គព្រះនាមព្រះបាទអាឡូវីរេជស្ដេចក្រងរេជក្នុងក្រុងអាឡូវីសម័យមួយស្ដេចចេញពីទីក្រុងដើម្បីនឹងការពារចោលក្មួយផងការពារពួកប្រចាំមិត្តពីប្រទេសក្រៅផងធ្វើព្យាយាមនឹងហាត់កម្លាំងកាយព្រះអង្គផងលុះចេញទៅបានប្រាំពីរថ្ងៃស្ដេចទៅក្រសាលឧឈាននិងប្រពាតមរឹក ទើបទ្រង់ដាក់កម្រិតប្រារេចអាជ្ញាថាបើមរឹកគេចរត់រួចត្រង់មុខអ្នកណាត្រូវតែអ្នកនោះទទួលភារៈជាទម្ងន់លើអាជ្ញាខ្លួនថាហើយព្រះអង្គក៏ទ្រង់ធ្នូដោយព្រះអង្គឯងគ្រានោះមានមរឹកត្រីមួយភេទភ័យស្ដាយជីវិតក្រឡេកមើលទីចន្លោះនឹងគេចវេះក៏ឃើញចន្លោះត្រង់ប្រផាក់ប្របាទអាឡូវីរេជហើយក៏គេចបោលចេញទៅត្រង់ចន្លោះនោះ ព្រះអង្គក៏ស្ទុះដេញតាមទាន់បាញ់មរឹកនោះបានហើយទ្រង់អាកាត់ពលិះយកសាច់មកបែងចែកជាពីរចំណែកធ្វើអំរែករែកលើព្រះអង្គសារត្រាច់ទៅស្រាប់តែទ្រង់បានឃើញដើមជ្រៃមួយដើមមានម្លប់ត្រឆៃមានមេឃត្រសំត្រស្រាយស្ដេចក៏ចូលទៅឈប់សម្រាកប្រកាយក្រោមម្លប់ជ្រៃដែលជាអាណាខេត្តរបស់កយៈឯអាឡវៈកយៈ បានមន្ទីរនេះព្រមទាំងអាជ្ញាដែលគួចាប់យកអ្នកតំណើឬសត្វតូចធំស៊ីជាចំណីបានអំពីសំណាក់ស្ដេចចាតមហារាជទាំងបួនតាំងពីត្រឹមនោះដល់រាប់មកតែនឹងចាប់យកអ្នកតំណើខ្លះសត្វតូចធំខ្លះដែលចូលទៅក្នុងមលុបជ្រៃស៊ីជាចំណីរបស់ខ្លួនតាមធម្មតាក្នុងវេលានោះយៈបានឃើញប្របាទអាឡូវីរេជស្ដេចចូលទៅដល់មលុបជ្រៃហើយ ក៏ស្ទុះមកចាប់ព្រះអង្គប្រុងនឹងស៊ីជាចំណីដូចគ្រាមុនៗព្រះអង្គក៏អង្វរយៈថាណាយៈអ្នកចូលលែងយើងចោះយើងនឹងបញ្ជូនមនុស្សម្នាក់នឹងបាយមួយភីជាអ្នកមកឲ្យអ្នករាល់ថ្ងៃតាំងតែពីថ្ងៃស្អែកនេះរៀងទៅយៈតបថាក្រែងអ្នកបានរួចពីដៃយើងហើយអ្នកសប្បាយនឹងស្រីស្នំរបស់អ្នកអ្នកភ្លេចពាក្យសម្ដីរបស់ខ្លួនបែទៅជាមិនបញ្ជូនមនុស្សនឹងបាយមកឲ្យយើងទេដឹង ចំណែកខាងយើងត្រូវការតែស៊ីអ្នកព្រោះអ្នកបានចូលមកដល់អាណាខេត្តរបស់យើងយើងមិនមានអំណាចនឹងចាប់យកមនុស្សដែលមិនមានអនុញ្ញាតមកស៊ីជាចំណីបានឡើយយើងឈ្នះអ្នកហើយយើងមិនត្រូវការលែងអ្នកឲ្យរួចទៅទេប្របាទអាឡូវីរេជស្ដេចក៏អង្វរទៀតថាណែយ៉ាបើប្រសិនជាយើងភ្លេចមិនបានបញ្ជូនមកថ្ងៃណាមួយ ឲ្យអ្នកទៅកាន់មន្ទីរយើងហើយចាប់យើងស៊ីក្នុងថ្ងៃនោះចោះយើងឥតប្រកែកឡើយមួយវិញទៀតបើអ្នកស៊ីយើងហើយវានឹងល្បីឮខ្ចរខ្ចាយទៅនានានគរអ្នកនគរឯទៀតកាលបើគេដឹងឮថានៅដើមជ្រៃឯណោះមានយក្សកាចចាំចាប់មនុស្សស៊ីជាចំណីដូច្នោះគេក៏លែងហ៊ានដើរមកដល់កន្លែងរបស់អ្នកអ្នកនឹងសាបសូន្យខាតលៀបធំតាំងពីថ្ងៃនេះទៅ យះបានស្ដាប់ពាក្យអង្វរនិងពាក្យបំភ័យដូច្នោះហើយក៏លែងស្ដេចអាឡូវីរេជទៅក្នុងពេលនោះព្រះអង្គក៏ត្រាច់សំដៅទៅកាន់នគររបស់ព្រះអង្គទៅឯពួកពលនិកាយ
ដែលបោះកងទ័ពនៅរួងចាំព្រះអង្គក្នុងពកណ្ដាលផ្លូវជាយូរហើយនោះលុះឃើញស្ដេចមកដល់ហើយទើបនាំគ្នាក្រោកឡើងទទួលគំនាប់ក្រាបបង្គំទូលសួរប្រវត្តិហេតុដែលព្រះអង្គដេញតាមរឹកនោះព្រះអង្គក៏ថ្លែងប្រាប់ប្រវត្តិហេតុរៀបរាប់សពសេចក្តីដោយពរនីយមកហើយពីខាងដើមពួកពលក៏ចោមរោមហែព្រះអង្គចូលទៅកាន់ទីក្រុង លុះស្ដេចបានទៅដល់ទីក្រុងសោយព្រះក្រយាហារួចហើយទើបទ្រង់ត្រាស់ហៅអ្នកកិរិយគុតតិកៈបុរៈគឺនាយគុកមកថ្លែងព្រះចៅអង្ការប្រាប់ខែតដូចមុនអ្នកកិរិយគុតតិកៈបុរៈក្រាបបង្គំទូលសួរថាបបិទ្ធព្រះសម្មតិទេចុះព្រះអង្គបានកំណត់ប៉ុណ្ណោះថ្ងៃប៉ុណ្ណោះខែដែរឬទេស្ដេចទ្រង់ត្រាស់ថាទេយើងឥតមានកំណត់ថ្ងៃខែទេ អ្នកកិរិយគុតតិកៈបុរៈក្រាបបង្គំទូលថាសូមទ្រង់ព្រះមេត្តាប្រោសបើព្រះអង្គមិនកំណត់ថ្ងៃខែយ៉ាងនេះជាការកំរណាស់ព្រោះពួកអមនុស្សទាំងអស់បានតែកំណត់ថ្ងៃខែឲ្យវាទើបងាយកាលបើមិនមានកំណត់ថ្ងៃខែហើយនឹងទៅជាការបៀតបៀនរបស់បណ្ដាជនដែលនៅក្នុងដែនទាំងមូលឲ្យបានសេចក្តីទុក្ខលំបាកជាយូរអង្វែង តែថាណហើយចោះសូមព្រះអង្គកុំខ្វល់ខ្វាយក្នុងរឿងនោះឡើយសូមទ្រង់រាជជាសុខសម្រាន់ទៅចោះទូលព្រះបង្គំជាខ្ញុំនឹងចាត់ចែងថ្វាយតាមការគូថាហើយទើបអ្នកកិរិយគុតតិកៈបុរៈទៅឈរនៅមាត់ទ្វារគុកពីព្រលឹមហើយចាត់ចែងថាមនុស្សទោសប៉ុណ្ណោះអ្នកត្រូវសម្លាប់ប៉ុណ្ណោះអ្នកត្រូវដោះលែង មនុស្សទោសណាដែលត្រូវសម្លាប់ជាមុនក៏នាំយកមនុស្សទោសនោះទៅឯព្រះដំណាក់ឲ្យងូតទឹកទទួលទានភោជនាហារួចហើយបង្កប់ថាអ្នកត្រូវយកភោជនៈមួយភាជន៍នេះទៅឲ្យយក្សត្រង់ដើមជ្រៃឯណោះឯយក្សក៏និមិត្តអត្តភាពធំសម្បើមមុខគួរឲ្យខ្លាចស្ទុះមកចាប់បរិសុទ្ធអ្នកទោសដែលចូលទៅដល់ដើមជ្រៃនោះហើយបរិភោគ พรอมแต่งโพชวนมุยพีชเนี่ยพองกูรเนียโดยบรอเนี่ยบริโภคเมิมดำรงโดยฉนักขนมกันแรงดามเฉยทมนุก็เดดดาโปปิ้งตะดอยสไรแระระบอมมนุษย์เมียนสะเจดามโกเจียกุมโนสแอดจบจบเนียโดยดมนเวนิตะตึกดอกกูขับดอยอำนาจยะบริโภคอย่างนุกลูกยูหมอกพวกมนุษย์ បានឃើញយៈបរិភោគមនុស្សទោសនិងភោជនដែលស្ដេចបញ្ជូនទៅឲ្យក៏ភ័យតក់ស្លុតរត់មកប្រាប់ញាតិមិត្តរបស់ខ្លួនទីទីថាតាំងពីត្រឹមថ្ងៃនេះទៅស្ដេចនឹងបញ្ជូនពួកចោរអ្នកទោសទៅឲ្យយៈស៊ីជាហាហើយម្ល៉េះហើយពួកមនុស្សដែលនៅក្នុងដែនអាល្វីក៏លែងប្រព្រឹត្តធ្វើចោរកម្មទាំងអស់គ្នា มันอยู่ประมาณแต่กุกกระสงัดแอดเมียนมนุษย์ตกซอกโดยเหตุเจ้าทำไมก็เหมือนเมียนโจลหมอกเจ้าจ้าก็อ่อนโซนเต่าจีลมดับเติมเนกระแรกกุฏิกะบุรอยกสิกใดกราบบุกุมตูลทาสมตรงพระเมตตาเปล่าไอเหล่านี้มนุษย์โตอ่อนลิงต่อหายเติมประบาดอาลวีเรียสได้ตรงบังกรบอ้อยจำนายปริจิตรับปริจิตเตียนตูเต้าตามลมดับ ตามนิคมชนบทเรียกเทนี้ได้เจอนาคตระบอบพระองค์ท่าบ้านนามุยอาจเห็นประทอยชีวิตคลุ้นต่อเอาเจจมในยะก็โจลกันยกตรอบเมียนประมาณปนในจอสมใบพระองค์ตรงประเตียนปริจิตรอบดอลมะล้อก็กุ้งแอดเมียนชนนามุยหนึ่งประธนาตรอบนุกดอลมะเนลเลยเติบตรงเมียนปริจิตรองกาตรัสปรับดอลปูอามาต อามาตก็ตัวตูลปริจองกาธาตูลประบงกุมจิขยมจังออกนี้นึ่งจัดแจงบรรจุมนุษย์จ้าเจรีมวยไทยมะเนะมวยไทยมะเนะตามลมดับตะโกเรียงเรียงเตอพระมนุษย์จ้าสดแต่ตังนกนองประเทศในสิกใดสลับเจียธรรมดาสลับสลายมันยวลพร้อมเลยหายตรวงตรัสทาแกรงปุมนุษย์นองแดนตังมูลกาจลาจอลจรูลเจริม ถ้าสไลด์ตรงไปจูนเมียดาใบดาเยิงนึงอุปุกธรรมดาทอมเยิงจีโดนจีตาเยิงต่อเอาแยะซี่มลหายนึ่งเชียกานอมมันออยสมรัยประโยชน์เตเนี่ยตั้งอ้อกรมโยลโดยชนะลายผู้อามาตกราบบังคมตูล
tiết thả xôm trung bà mê ta bảo. Bà đôi chân áo nâng bình chun tiê rộ tối, đài nâu mình toàn chè hồng cùi. Bố tiê rộ tối, mình toàn đăng sqol miệt đá bây đá cho bà luật nâu lời. Bà ông có trung an nhạt dù lòm, hỏi trung bình chun bà rê chá nhà, tàu cụp tầm bón tam sạch đấy đài trung dù lòm nụ. Trong này, bộ sạch trầy chìa miệt đá tiê rộ, đài bà sốt hỏi thamay khá đây. Bộ sạch trầy đài cùng phụng miền cò khá đây, bán đăng hát nô hỏi qua nôm khá nìa. Bộ côn chùn chùn chào rút tranh bộ bẹp bộ bùn, chìa bộ chìa con tổ nâu ai bộ tế kào tàu. Bộ mà hà mát tay ngờ rộp chắp bằng chùn, tàu tay giang ní ơ rô viên đọc bì chân nằm. Lúc xa may chìa kháng kòi mộc, bộ à mát chắp tìa rộp mần bàn đòl mần ạ xó. Có dốc sạch đây kà bông cùng tùl thả bò bất bất xa mặt tế tếp. Ây lâu ní rộp chắp tìa rộp mần bàn tê. เคยโนเมียนไตอาลวีริจโกมาได้เจปริจบทพระองค์ขนงพระบรมริจแวงมวยพระองค์ปนกสดายตรงตราธาปริจบทเจตีสลายเป็นเจ็ดระบบอัตมาอันโดยมาดิ้งมิ้งสัตว์โลกต่างปวงกวงสลายชีวิตระบบครูนโดยชนะได้บ่าโดยชนะเนตต่างหลายโจจับยกปริจบทระบบอันต่อเยะให้รักษาชีวิตระบบอันจบ เรื่องนี้หายได้คุยยลชุบบะดอลประพุทธิกาตรองบทานัดเทอัตตะสมังเปมังสรลัญระบบหาไว้มันสมานังสรลัญคลุนไหลจุนเจสมัยนุปริจเตวีได้เจียประจนนีในอาลวีริจโกมากมปงแต่พูดตึกฟือประดับรุ่ยหายพระเดชเลกรมราลสมปวดตุกกลปะ ใบสตูยประเดยเลอประอราหายองคุยนอจิสกฟรูลทรัพย์แต่เรียจบรอเตาแทลงประเรียจอาญาหายจับยกอาลวีเรียจโกมานอมเตาสมใบประเนียงเตวีจิเมียดาพร้อมจังใส่สนอมจังดอกประมวยปวนเนะนึ่งปุเมนุมยมสอกองวอโดยมาดิกได้ก็กวงปุเรียจบรอมันชบองอังไหลบำร้องนึ่งจัดกาบรรจุนต่ออยะขนมไงสไอ ก็ขนมไทยนุ่งเองเปรดอมีนประเพียตรงตาหลังขนมวิเลียปัจจุสัตสมัยตรงโจลมหาการุณาสมาบัติเนียกวนทกตขนมประเจตวนารามหายตรงรุมเมลเมลสัตโลกดอยพุทธจักรโคตรงเชวงยุลเคยอุปนิสัยในอนาเกียมิพัลรบอาลวีเรจโกมาพ้องในสาวตาปฏิพัลรบอยะพ้อง ในสาวตาปฏิเมจเจดามรบประชุมชวนจังปรมใบเมินบุญปวนเนะขนงตีประชุมนวิลีได้จบทอดเตสนาพ้องลูกปรกลางสดายตรงเบนบาทฟือพอตะไกซอยสไรตรงบำปิ้งปุตตะไกตามธรรมดาตั้งปิตรำแปรติดอสดองกวดเต้ารโคดอยวิลีประลุกตรงปุตตำนาเต้าตามเพลาจำงายสามสบโยยแต่มุ่ยประอังเองสำดาวตกการปิภพเยะ ขนมไทยอุปาวสดคางรนุนีเกลียนุพระเฮนุบานจีเมียนสกดายขนมประสดนิธาพระองค์กวงนกนงวิเมียนระบอาละแวกเยะโดยชนะเองเมียนเปี้ยสัวถาวิเมียนระบอเยะนกตรองดาวมเชรีนะพระองค์สไดโจลโตตรองดาวมเชรีนุหรือมวยสไดกวงนกตรองวิเมียนระบอเยะเปี้ยชลายธาพระองค์นกนงวิเมียนระบอเยะเชียเป็ด ปุยะแตงเคยวิเมียนระบอกลุนอย่างหนาเหม็นพระดอมเมียนประเพียจะมาจ้าแตงตรงโตดเคยวิเมียนระบอกเยะโดยชนกได้พระองค์สไดตรงปุตตะดำนาตลอดหายตรงแทดโนมัตเวียวิเมียนระบอกอาละแวกเยะนุกก็ขนงสมัยนุอาละแวกเยะมันนูตีกันไหลนุไหลเมียนไกโจลต่อการตีประชุมระบอกเยะไอเปรย์แฮมบวนนูแต่ กัตรแพะแยะได้เจนีทเวียจำเยี่ยมวิเมียนุลูกกัตรแพะแยะบานขึ้นเปรตดมีนประเพียหายก็สตุกตัวไฟบงกุมตูลสัวธาบอเปิดเปรตดมีนประเพียได้จำรานพระองค์สไดตรงปุตตะดำนาหมกนงวิเลียวิกาโลชนะตาได้มีนหายเอาไว้ประสัมปุตตรงเมนตอนปราบหายเตกรันแต่ตรงตัวตูลธาเออกัตรแพะ ตถาคตมกดาลำบากไม่นิ่งเองเออกัตรแพะประเซนบาวิเมียนนี่นาตุเลยมันจะจึงเอียดจึงอลนานาเต
គួរតែថាគាត់ឈប់សម្រាកក្នុងរាត្រីនេះផងតើបានឬទេគាត់ត្រភៈយៈក៏ក្រាបបង្គំទូលថាបបិទ្ធប្រសុគត់ដ៏ចម្រើនមិនចង្អៀតទេល្មមស្ដេចនឹងឈប់សម្រាកនៅបានតែថាអាលវៈកយៈគេមិននៅយៈនោះរបឹងរឹងរូបពេកណាស់សូមបីតែមាតាបិតារបស់ខ្លួនក៏មិនគោរពកោតក្រែងផង សូមព្រះអង្គគំទ្រង់សពរិជ្ជារតីនិងឈប់សម្រាកនៅទីនេះឡើយព្រះអង្គទ្រង់ត្រាស់ថាអើកតភៈតថាគតដឹងហើយថាប្រសិនបើតថាគតនៅឈប់សម្រាកក្នុងវិមាននេះឥតមានអន្តរាយអ្វីមួយមកប៉ះពាល់ដល់តថាគតទេត្រូវអ្នកឲ្យតថាគតនៅឈប់សម្រាកក្នុងរាត្រីយប់នេះចុះ យ៉ាងនេះទ្វីក្រាបបង្គំទូលជាគម្រប់ពីដងទៀតថាបបិទ្ធព្រះអង្គដ៏មានប្រភាកដ៏ចម្រើនអាលវៈកយៈនេះតែក្រោតខឹងកាលណាក៏ក្តៅឈួលប្រហែលដូចអំបែងដែលភ្លើងកំពុងឆេះមិនស្គាល់ថាមេត្តាបិតាសមណព្រាមឬមិនដឹងធម៌មិនដឹងអាអ្វីទេតែងធ្វើចិត្តអ្នកទាំងពួងដែលបានជួបប្រទះឲ្យរីមេទៅជាឈួត ឬវះបេះដូងអ្នកទាំងនោះឲ្យដាច់ខ្សាច់ខ្ចាយឬក៏ចាប់ជើងក្រវែងចោលទៅត្រើយសមុទ្រខាងនេះក៏សឹងមានដល់កណ្ដាប់ចក្រវាលខាងនេះក៏សឹងមានតាមកំហឹងរបស់ខ្លួនព្រះសម្ពុទ្ធទ្រង់ត្រាស់ជាគម្រប់បីដងទៀតថាអើកតភៈតថាគតដឹងហើយអើកតភៈ ប្រសិនបើវិមាននេះនៅទូលាយមិនជាចង្អៀតចង្អល់ណាស់ណាទេគួរតែតថាគតនៅឈប់សម្រាកក្នុងរាត្រីយប់នេះយៈនេះទ្វាទូលសូមអង្វរទៀតថាបបិទ្ធប្រលោកនាថដ៏ចម្រើនខ្ញុំព្រះអង្គនេះឥតសល់ក្រអ្វីនឹងព្រះអង្គទេតែក្រែងអាលវៈកយៈគេនឹងធ្វើទុកទោសខ្ញុំព្រះអង្គរហូតដល់ផ្ដាច់ផ្ដិលជីវិតក៏មិនដឹង ព្រោះខ្ញុំព្រះអង្គមិនទាន់បានសូមអនុញ្ញាតគេជាមុនបើដូច្នោះចាំខ្ញុំព្រះអង្គនឹងទៅប្រាប់អាលវៈកយៈនោះឥឡូវនេះសិនព្រះអង្គទ្រង់ត្រាស់ថាអើកតភៈចូលអ្នកទៅប្រាប់អាលវៈកយៈដោយស្រួលបួលចុះយៈនេះទ្វាទទួលប្រពុតិកាហើយក្រាបបង្គំទូលវិញថាបបិទ្ធប្រទសុពលដ៏ចម្រើនសូមព្រះអង្គទ្រង់ជ្រាបចុះ រួចក៏ថ្វាយបង្គំលាព្រះសម្ពុទ្ធហោះសំដៅទៅកាន់ព្រៃហេមវន្តក្នុងមួយរំពេចនោះឯងឯទ្វាវិមានរបស់យៈក៏របើកឯងថ្វាយព្រះសម្ពុទ្ធជាម្ចាស់មួយរំពេចនោះដែរទើបព្រះអង្គស្ដេចចូលទៅខាងក្នុងវិមាននោះហើយទ្រង់គង់លើបល្ល័ង្កកែវដោយជាទឹកត្រង់ល្វែងដែលអាលវៈកយៈគេសន្មតថាជាមង្គលហើយសោយនៅសិរីសម្បត្តិតាមនិយម លុះទ្រង់គួងសុបហើយទើបបញ្ចេញរស្មីមានពណ៌ដូចជាមាសឲ្យភ្លឺរន្ទាលច្រាលឆ្អៅឡើងពួកស្រីស្នំរបស់យៈបានឃើញហើយទើបនាំគ្នាមកថ្វាយបង្គំអង្គុយគាល់ព្រះអង្គព្រះអង្គក៏ទ្រង់សម្ដែងនៅបកិណកៈកថាចំពោះពួកស្រីស្នំទាំងនោះថាអ្នកទាំងឡាយបានបរិច្ចាគទានបានរក្សាសិល បានធ្វើសការបូជាដល់បុគ្គលដែលគួរដល់កិរិយាបូជាទុកមកពីមុនច្រើនទើបអ្នកបានមកសោយសម្បត្តិទឹកក្នុងកាលឥឡូវនេះបើដូច្នោះអ្នកទាំងឡាយត្រូវធ្វើបញ្ញកិរិយាវត្ថុដូចមុនទៀតអ្នកទាំងឡាយកុំច្រណែនឈ្នានីសដល់គ្នាឯងឡើយស្រីស្នំទាំងនោះលុបបានស្ដាប់មធុរៈទេសនាដ៏ពិរោះ ទើបនាំគ្នាថ្វាយសពសាធុការចំពោះព្រះដ៏មានប្រភាកហើយអង្គុយគាល់ព្រះដ៏មានប្រភាកក្នុងវិមាននោះឯងឯកតរភៈយៈជានាយទ្វារក៏ទៅដល់ព្រៃហេមវន្តបានជួបនឹងអាលវៈកយៈហើយប្រាប់អាលវៈកយៈថាណែអ្នកដ៏ចម្រើនសូមអ្នកជ្រាបចុះព្រះដ៏មានប្រភាកកំពុងគួងនៅក្នុងវិមានរបស់អ្នកឯណោះ អាលវៈកយៈបានស្ដាប់ហើយក៏ឲ្យសញ្ញាដល់កតរភៈយៈថាអ្នកត្រូវទៅតែស្ងៀមចុះចាំយើងទៅហើយនឹងធ្វើទុកទោសដល់សមណៈនោះតាមគួរនឹងការជួនជាគ្រានោះពួកសាតាគិរិយៈព្រមទាំងពួកយៈជាបរិវារនាំគ្នាត្រាច់មកតាមអាកាសដោយយានផ្សេងៗ មានបំណងនឹងទៅថ្វាយបង្គំព្រះដ៏មានប្រភាកជាមុនសិនរួចហើយសឹមចូលទៅកាន់ទីយៈកសនិបាតជាខាងក្រោយ
មួយទៀតសោតក្នុងផ្ទៃអាកាសទាំងអស់ឥតមានផ្លូវដែលមានទំនងនឹងត្រាច់ទៅសោះព្រោះវាមានដែលថិតនៅតាមអាកាសសឹងទឹះគ្នានឹងគ្នាមានតែផ្លូវទៅកាន់គ្នាពីមួយទៅមួយប៉ុណ្ណោះពុំមានផ្លូវដឹងទៅរហូតបានឡើយឃើញតែវាមានរបស់អាលវៈកយៈដែលប្រសិទ្ធានទុកនៅលើផែនដីជាវាមានស្ដុកស្ដំមានកំពែងព័ទ្ធជុំវិញមានខ្លោងទ្វារជិតស្និទ្ធល្អ ไปข้างเลือเปียดอยสำนักใดประหารโดยเชียกุมรอบหับเมียนกุมพวกใบโยธางเลือวิเมียนนุเติบเมียนพลาวซ้ำกู้หนึ่งเต่าบานแต่ปุซาตากิริยะใบเชียเต่าเหมือนบานวิ้งปลัวแปรดอมเมียนประเพสได้กุมพงนกนงวิเมียนนุก็ธรรมดาประพุทธครุปประอังบาสได้ประทับนอตรองประเทศนาเอ็ดเมียนสัตนามวยรอบตั้งปีมนุษย์ดอราบดอล ถ้าแวกกระพรมมาโลกนี้เฮียนไตรกนลองเลอประเทศนุไหลบ้านเจ้าปุสาตากิริยะเคินประดมเมียนประพีหายเติบจอกปีอากาศกัวเรเนียโดยเจ้าดมใดทะเลมกันแผ่นใดหายไฟบงคุ้มประดมเมียนประพีบ้านสดับทอติสนาหายก็สะซ้ากุนประตนะไตรโดยเจริญเติบฟื้อประแตะเซนเลียต่อการยะสมาคุมเต้า ไออาลเวกเยะบานดังทาเจียปุซาตากิริยะองคุยโนตินุก็บากออกกะเอาหอยชี้แจงเต่าได้เตอปุซาตากิริยะปรับอาลเวกเยะทานายอาลเวกเยะเนะปิงเจียมนุเมียนเรียบพรัวแปรดอมเมียนประเพียกุมพงกวงนกนงบิเมียนระบอเนะนายอาลเวกเยะดอยจำราบานเนะเต่าดอลหอยเต้าเนะโจลเต่าองคุยเช็ดปรองจอบ ลุมดับนุอาลเวกเยะโจลตดอลหายบังกอบอ้อยปรองจอกจังปีวิเมียนหนึ่งเฮาอ้อยโจลหมกวิ้งโดยบานปรเนรุยหมกหายปีทางดาวเมียนเปียสูธาอาลเวกเยะนี้โปลเปียโดยชนะตาประหัดเอาไว้เปียชลายทาประอาลเวกเยะคังอันจัดหนึ่งปรองนะก็ธรรมดาเปียทาสเทียสิกได้ชื่อนี้จะเปีย มันปีรัวปีซาดอลเนตเดลแอดมินสเทียโดยเปียทาเซลเจเปียมันปีรัวปีซาดอลเนตทรุเซลโดยชาวได้ประหัดนุอาลเวกเยะลุลือเปียสซาประปุตตะองอัมปีปุยะตังนุหายก็เริงรึแต่คังกราดคล้อยซาคังขนงหารตีโดยเจดอมอัมเบลเดลกิบองจอกนงเพลิงหายใส่สันทับทานอนหน้าหนอ พระดำเนียนประเพียมาได้ก่อเหียนโจลหมกการวิเมียนระบอยเยิงแอดปรับเยิงเจียมุนสอปุยะจังนุนิเยรุมลักทานายอาลเวกเยะดอยจำเริญเนะมินดังเตรือพระดำเนียนประเพียจะครูระบอยเยิงนี้ดามลอยสไดแทดนกนงปิภพดอกเซตตรงรุมเมลเมลเนาปัญจมหาวิโลกนะแต่งพรำเคินฉบัดละเฮยเติบสไดจะยดจ้อปี ปีพบดอกเซนหมกการขนมนุสโลกนี้เจียอรรถระบอกสัตบานครบครองเรศสมบัติซ้อมกู้ดอลกาลเฮยตรงเจงปับไปเจียฟื้นตกระเกริยาโรโฮดอลบานตรัดดังเจียประพุทธตรงสมแดงประธรรมจะจมพวกปุปัญจเวกิยะปิโคเนะมันเคยอจานิเตรืออาลเวกเยะนุสมใบเคยเปิดก่อตอบทานมันเคยได้ลอยอำนาจสิกไดกราด เติบปุยะแตงนุในเจตีธาในอาลเวกเยะเนะจังเคินกระไดมันเคินกระไดก็มันประโยชน์เอาไว้ได้บัดเนะเต้ากาหนึ่งเฟือไว้ก็เฟือตามคาร์บอนเนะจ่อไอเนะนี่บ่าหนึ่งโยกหมกปริพเติมหนึ่งแปรดอมเมียนประเพียจิกรูรบอยเยิงหายเนะหนึ่งเท่าทอยเจียงเปิดนะ ประหารโดยจีโกนโกโต้เติมหนังการมวยไงแทดโนจิตโกอุศบดอทมหรือโดยโกนกองกายโต้แทดโนจิตดำไรจ่อเปรงดอทมหรือก็โดยจะเจาะจ้าแทดโนจิตเกซอริจไซจิสไดมรึกดัลเมียนคลูนทมปุ่มนุซาวโดยโกนไอเมียนสลาบชูอ้อแทดโนจิตสไดกรุดดัลเมียนคลูนทมประมาณมวยโยโยชนอกได้ เนโจลเตจิประยับเนจองเฟือไว้ก็เฟือเจ้าตามคารบอนเนลูกปุยะตังนุนิเยโดยชนะหายอาลเวกเยะก็รึงรึแต่คังกราดหลังกรตีกรตีโชลือปฏิมโนเซลา
ដោយជើងឆ្វេងស្រែកគំរាមថាណែអ្នកទាំងឡាយចូលមើលចោះគ្រូរបស់អ្នកមានអានុភាពធំជាងឬយើងមានអានុភាពធំជាងថាហើយក៏ស្ទុះទៅជាន់លើកំពូលភ្នំកៃលាស់ដែលមានកម្ពស់ 60 យោជន៍ដោយជើងខាងស្ដាំចំណែកដុំដែកដែលបែកចេញអំពីភ្នំ ដោយគេប្រហារដោយញញួរដែកអាលវៈតយៈក៏ឈរនៅលើភ្នំនោះហើយបញ្ចេញសម្រែកថាយើងនេះហើយដែលឈ្មោះអាលវៈតយៈសម្រែកក៏លាន់ឮកងរំពងផ្សាយទៅពេញចម្ពូទ្វីបទាំងមូលហាក់ដូចជាគេឈរនៅមាត់ទ្វារចម្ពូទ្វីបហើយស្រែកឡើងដូច្នោះដែរសំបីភ្នំហេមពៀនដែលមានទំហំ3000យោជន៍ដល់ម្លោះ ក៏គង់កំរើកញាប់ញ័រដោយអនុភាពរបស់យៈទើបអាលវៈតយៈបណ្ដាលជាមណ្ឌលខ្យល់ធំមានបំណងនឹងឲ្យបោកប៉ឹងព្រះអង្គមណ្ឌលខ្យល់នោះតាំងឡើងពីទិសខាងកើតជាដើមហើយបោកបំបាក់កំពូលភ្នំដែលមានទំហំប្រមាណកណ្ដាស់យោជន៍ខ្លះមួយយោជន៍ខ្លះពីរយោជន៍ខ្លះបីយោជន៍ខ្លះបោកទៅលើព្រៃធំតូចធ្លាយរហូតដល់ក្រុងអាលវីបោកកំតិច ទីរងដំរីសេះជាដើមបំផាំងក្បឿងប្រក់អណ្ដែតពីពេញអាកាសលុះធ្លាក់មកដល់ជិតព្រះទសពលហើយក៏ស្ងប់ឈឹងពុំអាចបំផាំងព្រះអង្គបានឡើយសូម្បីតែជេរចៃវរក៏មិនរញ្ជួយបន្តិចបន្តួចដោយអំណាចសេចក្តីអធិដ្ឋានរបស់ព្រះអង្គថាកំហុសកំកប់បីមានដល់អ្នកណាមួយឡើយ លំដាប់នោះអាលវៈតយៈបណ្ដាលជាភ្លៀងធំបំណងនឹងឲ្យជន់ជោលិចព្រះអង្គដោយទឹកជន់ភ្លៀងក៏តាំងឡើងមានគ្រាប់ធំធំថ្លោះថ្លោះចំនួន100គ្រាប់ខ្លះ1000គ្រាប់ខ្លះបង្អុលចុះមកលុះធ្លាក់មកដល់ផែនដីក៏បែកខ្ទេចខ្ទីដោយកម្លាំងទឹកជំនន់ក៏ហូរជន់ជោលិចលើព្រៃតូចធំដើមឈើតូចធំ តែយ៉ាងណាក៏ដោយក៏មិនអាចនឹងទទឹកព្រះកាយព្រះអង្គដល់តែទួចសូម្បីប៉ុនដំណក់ទឹកសន្សើមបានឡើយបណ្ដាលជាភ្លៀងធំដុំថ្មមានដុំធំធំប៉ុនកំពូលភ្នំបាចសាចមកតាមអាកាសលុះធ្លាក់មកដល់ជិតព្រះទសពលហើយក៏คล้ายជាកំរងផ្កាទឹកគ្រឿងបូជាទៅវិញបណ្ដាលជាភ្លៀងគ្រឿងប្រហារ គឺអាវុធមុខមកខាងខ្លះទាំងសងខាងខ្លះជាដាវលំពេងកូនសរជាដើមខ្លះបាចសាចមកតាមអាកាសលុះធ្លាក់មកដល់ជិតព្រះទសពលហើយក៏คล้ายជាផ្កាទឹកគ្រឿងបូជាទៅវិញបណ្ដាលជាភ្លៀងរងើកភ្លើងក្រហមរន្ទាលច្រាវឆ្អៅដោយផ្កាចាធ្លាក់មកតាមអាកាសត្រឡប់คล้ายជាផ្កាទឹកគ្រឿងបូជាទៀតបណ្ដាលជាភ្លៀងផេះក្តៅ ធ្លាក់មកដល់តាមអាកាសក៏คล้ายជាលំអិតក្លឹមចន្ទទៅវិញបណ្ដាលជាភ្លៀងដីខ្សាច់ដែលមានគ្រាប់ល្អិតធ្លាក់មកតាមអាកាសក៏คล้ายទៅជាផ្កាទឹកគ្រឿងបូជាទៀតបណ្ដាលជាភ្លៀងភក់ក៏ខ្វក់ធ្លាក់មកតាមអាកាសក៏คล้ายជាគ្រឿងក្រអូបទឹកគ្រឿងបូជាទៅវិញបណ្ដាលជាងងឹតដូចងងឹតដែលប្រកបដោយអង្គ៤ក៏คล้ายទៅជាភ្លឺដូចរស្មីព្រះអាទិត្យ កំចាត់ងងឹតឲ្យបាត់ទៅវិញអាលវៈកយៈតែងបណ្ដាលជារិទ្ធផ្សេងផ្សេងអស់វិរៈ9ដងមានខ្យល់ជាដើមគង់មិនអាចនឹងបណ្ដិញព្រះដ៏មានប្រភិយឲ្យចោះចេញបានទើបចូលទៅជិតព្រះដ៏មានប្រភិយជាម្ចាស់ជាមួយនឹងសេនាមានអង្គ4ច្រឡោកច្រឡំគ្នាដោយពួកភូមានរូបជាច្រើនសន្តានប្រុងនឹងប្រហារផ្សេងផ្សេងពីគ្នា ពួកភូតទាំងនោះធ្វើវិការៈប្លែកប្លែកស្រែកគំរាមថាគ្នាយើងចូលចាប់គ្នាយើងចូលសម្លាប់ហាក់ដូចជានឹងធ្លាក់មកពីខាងលើព្រះអង្គពុំនោះសោតដូចជារុយរោមដុំឈាមដែលហូរចេញពីមុខដំបៅសូម្បីដល់ម្លោះក៏គង់មិនអាចនឹងចោមរោមព្រះអង្គបានឡើយរឿងចម្បាំងរបស់អាលវៈកយៈនេះ រឿងតឹងជាងក្រុងមេរៀធិរាជគ្រាន់តែមកដោយពួកពលច្រើនក៏ពិតមែនតែថយដៃចាលចាញ់ព្រះបរមគ្រូក៏ត្រឡប់វិលថយក្រោយទៅវិញក្នុងមួយរំពេចនោះនាគ្រាបឋមពុទ្ធិកាលឯពួកពលរបស់អាលវៈកយៈនេះមិនមែនដូច្នោះទេ
នៅតែធ្វើវឹកវរប្រទេសផ្ដាស់មិនព្រមត្រឡប់ថយក្រោយឡើយរហូតដល់ពាក់កណ្ដាលរាត្រីយប់នោះកាលបើអាលវៈកយៈបំភ័យព្រះដ៏មានប្រភេទយ៉ាងនេះអស់កណ្ដាលរាត្រីហើយមិនអាចនឹងធ្វើព្រះអង្គឲ្យចុះចេញបានដូច្នោះទើបគិតទៀតថាបើដូច្នោះមានតែអាត្មាអញចោលអាវុធឈ្នួតក្បាលដែលឥតមានអ្នកណាយកឈ្នះនោះវិញសេចក្តីដំណាលថាអាវុធ ឆ្នាំបំផុតក្នុងលោកមានបួនយ៉ាងគឺវជិរាវុធរបស់ព្រះឥន្ទ្រមួយដំបងដែករបស់ស្ដេចវេស្សវណ្ណមួយភ្នែករបស់ប្រយុទ្ធមួយឈ្នួតក្បាលរបស់អាលវៈកយៈមួយសំដូចបទគាថានេះថាសកាសៈវជិរាវុធំវេស្សវណ្ណាសៈកទាវុធំយមសៈនយៈនាវុធំអាលវៈកាសៈ ទុសាវុធំឯអនុភាពនៃអាវុធទាំង4នោះដូចនេះបើប្រអិនត្រង់ខ្ញាល់ហើយប្រហារវជិរាវុធត្រង់កំពូលភ្នំសេនេរុភ្នំនឹងដាច់ខ្ចាត់ខ្ចាយចេញពីគ្នាមានចម្ងាយ168,000យោជន៍រាប់ស្មើនឹងផែនដី2ដំបងដែករបស់ស្ដេចវេស្សវណ្ណបើគ្រវែងចោលទៅហើយ នឹងដាច់ក្បាលពួកយក្សប្រមាណ1,000នាក់ធ្លាក់ចុះហើយត្រឡប់វិលមកដល់ដៃដូចដើមវិញ 3 ប្រយមបើទ្រង់ខ្ញាល់ហើយគ្រាន់តែឈៀងប្រណេតក៏ពួកយក្សកំភាន់ប្រមាណ 1,000នាក់ដល់នៅសេចក្តីវិនិច្ឆ័យមួយរំពេចគូរនីដូចតងស្មៅដែលឆេះក្នុងអំបែងក្តៅដូចនោះ 4 អាលវៈកយៈលុះខឹងក្រោធហើយបើគ្រវែងឈ្នួតក្បាលទៅនីអាកាស ក៏រាំងភ្លៀងអស់រវាង 12 ឆ្នាំបើគ្រវែងចោលទៅលើផែនដីក៏រុក្ខជាតិលដាជាតិសពសារពើស្វិតស្រពូនមិនដោះលូតលាស់ឡើងបានអស់រវាង 12 ឆ្នាំដែរបើគ្រវែងចោលទៅក្នុងមហាសមុទ្រក៏រីងទឹកអស់ប្រៀបដូចជាដំណក់ទឹកដែលរីងក្នុងអំបែងក្តៅដូច្នោះបើគ្រវែងចោលទៅត្រង់ភ្នំធំធំប្រហែលដូចភ្នំសិលារុ ក៏បាក់បែកចាត់ខ្សែខ្ទីខ្ទីទើបអាលវៈកយៈនោះគ្រវែងទុសាវុធឈ្នួតក្បាលរបស់ខ្លួនដែលមានអានុភាពធំដល់ម្លោះពេញកម្លាំងហើយស្ទុះទៅចាប់យកមកវិញពួកទេវតាទាំង 10,000 ប្រភេទស្ដេចទ្រង់ទូនមានអាលវៈកយៈយើងទាំងអស់គ្នានឹងបានស្ដាប់ធរទេសនាក្នុងទីប្រជុំនោះលំដាប់នោះអាលវៈកយៈសសៀចូលទៅជិតព្រះអង្គហើយក្រវែងទុសាវុធចោលសម្ដៅព្រះអង្គសូលសំឡេងអាវុធនោះលាន់ឮឯដល់អាកាសដូចសំឡេងរន្ទះមុខគួរឲ្យខ្លាចបញ្ចេញរស្មីភ្លឺច្រាលលុះធ្លាក់មកជិតព្រះអង្គហើយក៏ត្រឡប់ជាឥតអានុភាពប្រហែលដូចសម្ពុតជូតប្របាទទៅវិញ ដើម្បីនឹងបំបត្តិនៅមានអ្នករបស់យះឯអាលវៈកយៈលុះឃើញអស្ចារដូច្នោះហើយក៏អស់អំណាចដែលជះអស់សេចក្តីស្រវឹងអស់ពុតកំណាចប្រហែលដូចគោបាក់ស្នែងឬប្រហែលដូចពស់ដែលគេដកចង្កូមទើបនឹកក្នុងចិត្តថាទុសាវុធរបស់អាត្មាអញនេះមិនហ៊ានគំរាមប្រសាមណៈព្រោះហេតុអ្វីនោះ ប្រហែលជាប្រសាមណៈនេះលោកប្រកបដោយមេត្តាព្រហ្មវិហារទេដឹងបើដូច្នោះអញនឹងផ្ចាញ់ផ្ចាលសាមណៈនេះដោយមេត្តាវិញលុះគិតហើយទើបដើរចូលសំដៅទៅរកព្រះដ៏មានប្រភិយហើយបង្គាប់ថានែសាមណៈអ្នកចូលចោះចេញដូចបានពរនីមកហើយពីខាងក្រោយនៅវេលានោះអាលវៈកយៈគំរាមទៀតថានែសាមណៈព្រោះហេតុអ្វីបានជាលោកហ៊ានចូលមកដល់វិមានរបស់យើង ដែលមិនទាន់បានទទួលអនុញ្ញាតហើយអង្គុយក្នុងកណ្ដាលស្រីស្នំដូចជាម្ចាស់ផ្ទះនេះដូច្នោះការបរិភោគប្រើប្រាស់របស់ដែលគេមិនអោយក្តីការនៅច្រឡូកច្របលំដោយស្រីស្នំរបស់គេក្តីអំពើនេះឥតសមគួរដល់លោកសោះឡើយហេតុនេះបើលោកថិតនៅក្នុងភេទជាសាមណៈលោកត្រូវតែចោះចេញពួកពលខ្លះពលពាកដូចគ្នានេះ ខ្លះពលពាកបរុសវេចាទីតីទីតីជាអនេកប្រការមានពាកសួរថាប្រហេតុអ្វីបានជាអាលវៈកយៈប្រើឲ្យព្រះអង្គចោះចេញទ្រង់ក៏ចោះចេញហៅឲ្យចូលមកទ្រង់ក៏ចូលមកជាព្រះអង្គចាញ់អំណាចយៈឬអ្វី
ឆ្លើយថាមិនមែនចាញ់ទេប្រងត្រង់ជ្រាបច្បាស់ថាអាលវៈកយៈនេះរបឹងរឹងរូបណាស់មិនគួរនឹងទូនមានដោយឧបាយដ៏រឹងរូបតបវិញឡើយកាលបើធ្វើយ៉ាងនេះហើយហាក់ដូចជាព្រះអង្គធ្វើឲ្យអាលវៈកយៈរឹងរឹតតែកាយថែមលើសដើមទៅទៀតគួររនីដោយសត្វសនកាចដែលត្រូវដំណក់ទឹកប្រមាត់ចូលតាមច្រមុះដូច្នោះដែរ ទើបទ្រង់ទូលមានដោយឧបាយដ៏ទន់វិញទ្រង់ទទួលថាល្អហើយល្អហើយចោះចេញទៅលំដាប់នោះអាលវៈកយៈនឹកក្នុងចិត្តថាសមណៈនេះប្រដៅងាយទេតើអាត្មាអញបង្គាប់តែមួយម៉ាត់ថាឲ្យចោះចេញលោកក៏ចោះចេញមិនសំបីបើអាត្មាអញគំរាមលោកជាមនុស្សស្រួលបួលដោយចម្បាំងឥតហេតុអស់មួយរាត្រីនេះសោះយៈក៏មានចិត្តទន់ចំពោះព្រះអង្គ ទើបគិតទៀតថាមិនដឹងជាលោកចោះចេញទៅដោយអំពើប្រដៅងាយឬទៅដោយកំហឹងបើដូច្នោះមានតែអាត្មាអញនឹងលបងទៀតមើលក៏ហៅព្រះអង្គឲ្យចូលមកវិញទ្រង់ទទួលថាល្អហើយល្អហើយត្រឡប់ចូលមកវិញយៈលបងមើលតែយ៉ាងនេះពីរបីដងទ្រង់ធ្វើតាមបង្គាប់គ្រប់គ្រប់វិរៈនោះឥតរឹងទទឹងឡើយ សួរថាចុះបើប្រសិនជាព្រះអង្គមិនបន្ទន់តាមយៈយៈនឹងធ្វើទោសព្រះអង្គដល់ត្រឹមណាទៅឆ្លើយថាមិនអាចនឹងធ្វើទោសដល់ព្រះអង្គត្រឹមណាទេតែចិត្តរបស់យៈនៅរបឹងរឹងរូសមិនគួរជាភាជនៈត្រង់រងព្រះសុធម្មទេសនាបានឡើយម្យ៉ាងទៀតមានគូរនីដូចមេដាតែងលួងលោមទារក ដែលកំពុងយំទីរបស់អ្វីៗឬប៉ុនប៉ងនឹងធ្វើអ្វីៗត្រូវតែឲ្យរបស់នោះនោះបណ្ដោយតាមបំណងនោះនោះជាសំណោកដើម្បីឲ្យសុខចិត្តយ៉ាងណាមិញព្រះអង្គទ្រង់ធ្វើយៈដែលកំពុងយំដោយគេលេះទ្រង់លួងលោមដោយទ្រង់ធ្វើតាមបង្គាប់របស់យៈដូច្នោះពុំនោះសោតគូរនីដូចមេដោះ តែងឲ្យរបស់អ្វីបញ្ឆោតទារកដែលកំពុងយំមិនព្រមបៅដោះឬច្រៀងបំពេលលមមឲ្យតែសុខចិត្តបៅយ៉ាងណាមិញព្រះអង្គទ្រង់បញ្ឆោតយៈលមមឲ្យតែសុខចិត្តបៅទឹកផ្សេគឺលោកកតរៈធរដូច្នោះដែរគុំនោះសោតគូរនីដូចបរោះច្រកគ្រឿងបរិភោគដ៏មានរសបួនយ៉ាងបំពេញក្នុងសម្បកឃ្លោកសម្រាប់ទទួលទានដើម្បីជំរះទោស គឺសេចក្តីស្រេកឃ្លានយ៉ាងណាមិញព្រះអង្គបានច្រករសគឺលោកកតរៈធរ៤យ៉ាងក្នុងចិត្តរបស់យៈដើម្បីជំរះមន្ទិលគឺសេចក្តីក្រោធក្នុងសន្តានដោយទ្រង់ជៀសចេញទៅនឹងចូលមកវិញដរាបដល់៣ដងយ៉ាងដូច្នោះដែរលំដាប់នោះអាលវៈកយៈញញចិត្តបាបឲ្យកើតឡើងទៀតថាសមណៈនេះប្រដៅងាយមែនអាត្មាអញបង្គាប់ឲ្យចោះចេញលោកក៏ចោះចេញ បង្គាប់ឲ្យចូលមកលោកក៏ចូលមកវិញតែបើដូច្នោះអាត្មាអញនឹងធ្វើសមណៈនេះឲ្យលំបាកឲ្យអស់រាត្រីយប់នេះរួចហើយនឹងចាប់ជើងគ្រវែងចោលទៅត្រើយទន្លេគង្គាខាងនេះលោកគិតស្រេចហើយទើបបង្គាប់ឲ្យព្រះអង្គចោះចេញទៅក្នុងវិរៈជាគម្រប់៤ដងព្រះអង្គទ្រង់ជ្រាបចិត្តរបស់យៈហើយទ្រង់ប្រកែកថាតថាគតមិនចោះចេញទៅមិនចូលមកវិញទេ លុះព្រះអង្គប្រកែកដូច្នោះអាលវៈយៈស្វែងរកហេតុដ៏ជំនាញជាងពីមុនទើបកំណត់ក្នុងចិត្តថានឹងសួរប្រស្នាក៏ដឹងថាការសួរប្រស្នានោះនឹងជាប្រធានធម្មកថាងាយដល់ព្រះអង្គណាស់ត្រឡប់ជាមិនសួរវិញព្រះអង្គទ្រង់មានប្រពុតិកាថានាយអាលវៈយៈអ្នកគិតធ្វើតថាគតឲ្យលំបាករហូតអស់រាត្រីយប់នេះ គិតនឹងចាប់ជើងគ្រវែងចោលទៅត្រៃទន្លេគង្គាខាងនេះគិតនឹងសួរប្រស្នាផ្ចាញ់ផ្ចាលទៅថាគួតហេតុនេះបានជាតថាគួតប្រកែកនេះបើអ្នកគួរធ្វើអំពើណាចូលធ្វើអំពើនោះចោះតាមត្រូវការមានពាក្យសួរថាប្រស្នាដែលអាលវៈកយៈបំរុងនឹងសួរតទៅនេះតើយៈបានចេះដឹងមកពីសំណាក់លោកអ្នកណា ឆ្លើយថាបានចេះដឹងតមកពីមេត្តាបិតារបស់ខ្លួនមានសេចក្តីដំណាលថាមេត្តាបិតារបស់អាលវៈកយៈបានចូលទៅគាល់ព្រះសម្ពុទ្ធព្រះអង្គនឹងលោកអ្នកស្ដាប់ជាទីគោរពការលើកឡើងអំពីរឿងអាលវៈកយៈមកប្រគេននឹងចែកជូននៅក្នុងឱកាសនេះខ្ញុំកាលណាខ្ញុំបាទសូមផ្អាកតែត្រឹមនេះសិនសប្តាហ៍ខាងមុខខ្ញុំកាលណាខ្ញុំបាទនឹងអានជូន
ដើម្បីប្រគេនព្រះអង្គនឹងលោកអ្នកស្ដាប់ជាថ្មីជាបន្តទៅទៀតសូមអរព្រគុណនិងសូមអរគុណលោកអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ជាទីគោរពរាប់អានកម្មវិធីផ្សាយរយៈពេល1ម៉ោងបានមកដល់ទីបញ្ចប់ហើយយើងខ្ញុំជាមេមីតនិងសហការីនៃវិទ្យុខ្មែរប៉ុស្តិ៍សូមប្រសិទ្ធពរជ័យសិរីមង្គលជូនដល់ប្រិយមិត្តអ្នកស្ដាប់ឲ្យជួបតែសំណាងល្អសុខភាពបវរប្រសើរនិងជោគជ័យនៅរាល់គ្រប់ភារកិច្ចការងារសូមអរគុណ